មេរៀនជីវិតរៀបរៀងដោយអគ្គបណ្ឌិតបុត្រសវង្សអារម្មភកថាព្រះពុទ្ធសាសនាគឺជាសាសនាបញ្យលប្រាប់ហេតុផលមិនបង្កប់ឲ្យជឿទាំងមិនយល់អ្វីនោះឡើយព្រះពុទ្ធសាសនាអប់រំឲ្យមនុស្សមានបញ្ញាដឹងផ្លូវនៃជីវិតហើយព្យាយាមនាំជីវិតចេញចាកទុក្ខជីវិតនៃបុគ្គលដែលរស់នៅដោយបញ្ញាជាជីវិតប្រសើរការបាននៅបញ្ញាបញ្ចប់បញ្ហាក្នុងជីវិតសិភៅមេរៀនជីវិតនេះជាប្រទីបបំភ្លឺមួយផ្នែកនៃជីវិតជាទស្សនៈជួយផ្ដល់គំនិតសរុបមកជាធម្មទានជួយឲ្យអ្នកសិក្សាបាននូវបញ្ញាពន្លឺអ្វីស្មើដោយបញ្ញាមិនមានឡើយ15កើតខែផលគុណពុទ្ធសករាជ2547ខ្ញុំប្រកាសណាខ្ញុំបានបុត្រសវង្ស1មនុស្សល្អព្រោះចេះទូន្មានខ្លួនមនុស្សខ្លះសិក្សាចំណេះដឹងទូទៅបានច្រើនក៏ពិតមែនតែមិនបានហ្វឹកហាត់អប់រំទូន្មានខ្លួនទៅប្រមាថក្នុងការធ្វើការនិយាយនិងការសម្ដែងចេញផ្សេងទៀតការធ្វើការនិយាយនិងការសម្ដែងចេញផ្សេងទៀតរបស់មនុស្សគឺជាការប្រាប់ឲ្យដឹងដល់ការអប់រំទូន្មានខ្លួនមិនមែនប្រាប់ពីការសិក្សានៅចំណេះដឹងផ្សេងនោះទេមនុស្សយើងបើមិនហ្វឹកហាត់អប់រំទូន្មានខ្លួនឯងហើយទោះជាអ្នកណាក៏ដោយក៏មិនអាចមកបង្វឹកឲ្យទៅជាមនុស្សល្អបានដែរប្រៀបដូចជាអ្នកពូកែបើករថយន្តថាបើរថយន្តខូចទៅហើយនោះនឹងបើកបរយ៉ាងដូចម្ដេចទៅ2ធ្វើល្អបានល្អអ្នកណាដឹងអ្នកណាឃើញឬមិនដឹងមិនឃើញក៏ដោយអ្នកណាសរសើរឬមិនសរសើរក៏ដោយបានលៀបបានយសឬអត់ក៏ដោយសេចក្តីល្អគឺជាការងារដែលត្រូវតែធ្វើព្រោះសេចក្តីល្អគឺជារង្វាន់ដ៏ពិសេសដែលអ្នកធ្វើល្អត្រូវបានទទួលទាន់ពេល3បានប្រាក់ខែតែជីវិតត្រូវអស់30ថ្ងៃមានមនុស្សច្រើនអ្នកណាស់ដែលធ្វើការមានប្រាក់ខែហើយតែងតែទន្ទឹងរង់ចាំថ្ងៃដាច់ខែដើម្បីនឹងបានបើកប្រាក់ខែនៅក្នុងសេចក្តីនេះគេមិនបានគិតដល់ជីវិតដែលត្រូវបាត់បង់ទៅអស់30ថ្ងៃនោះឡើយជីវិតកាន់តែខិតជិតទៅរកសេចក្តីស្លាប់ឬសេចក្តីស្លាប់កាន់តែខិតចូលមកជិតបានប្រាក់មកមែនតែជីវិតត្រូវរបេះខាតជីវិតថ្លៃពេកពន្ធមហាសេដ្ឋីមហាមូលធនក៏គ្មានអ្វីធានាជីវិតខ្លួនបានដែរដល់ពេលស្លាប់គឺស្លាប់ហើយប្រសិនបើធានាបានដោយទ្រព្យអ្នកមានទ្រព្យមិនព្រមស្លាប់ឡើយដូច្នេះជីវិត30ថ្ងៃមិនមែនមានតម្លៃស្មើនឹងប្រាក់ខែនោះទេអ្នកមានបញ្ញាក៏បីសន្សំនៅប្រយោជន៍ទុកដាក់ក្នុងចិត្តសន្តានទើបបានមិនខាតនៅជីវិតដ៏មានតម្លៃនេះ4មើលធម្មជាតិក្នុងការសិក្សាបើយើងចេះគិតទាំងមនុស្សល្អទាំងមនុស្សអាក្រក់សុទ្ធតែទុកជាគ្រូរបស់យើងបានទាំងអស់មនុស្សល្អគឺជាតួយ៉ាងឲ្យយើងឃើញថាយ៉ាងនេះល្អគួរបដិបត្តិតាមចំណែកមនុស្សអាក្រក់បានទទួលផលអាក្រក់គឺជាតួយ៉ាងឲ្យយើងឃើញថាយ៉ាងនេះអាក្រក់គួរជៀសវាងឲ្យឆ្ងាយកំហុសរបស់យើងដែលកន្លងទៅហើយក៏អាចទុកជាគ្រូបានដែរគ្រាន់តែសូមកុំឲ្យខុសដដែលប៉ុណ្ណោះដើមឈើព្រៃភ្នំទន្លេសមុទ្រជាដើមបើយើងចេះសម្លឹងមើលយើងនឹងបាននៅចំណេះដឹងចម្រើនបញ្ញាព្រោះធម្មជាតិទាំងអស់សុទ្ធតែបើកបង្ហាញនៅការពិតរបស់ខ្លួន5មើលមនុស្សដោយស្មារតីការសម្លឹងមើលមនុស្សដទៃក្នុងផ្នែកល្អជាសេចក្តីល្អម្យ៉ាងជាការឲ្យកិត្តិយសដល់គេនិងជាការហ្វឹកហាត់ទូន្មានខ្លួនឲ្យជាមនុស្សចិត្តទូលាយមិនឃើញតែពីខ្លួនឯងជាធម្មតាមនុស្សដោយច្រើនតែងតែសម្លឹងមើលខ្លួនឯងក្នុងផ្នែកល្អហើយមើលអ្នកដទៃក្នុងផ្នែកអាក្រក់បើយើងរៀនសម្លឹងមើលក្នុងផ្នែកផ្ទុយគ្នាពីមនុស្សដោយច្រើននោះវិញជាការប្រសើរណាស់នោះគឺព្យាយាមចាប់កំហុសរបស់ខ្លួនឯងហើយសម្លឹងមើលអ្នកដទៃក្នុងផ្នែកល្អដែលល្មមនឹងឲ្យឃើញបានទាំងនេះដើម្បីកាត់បន្ថយនៅកំហុសរបស់ខ្លួនផងនិងដើម្បីសេចក្តីសប្បាយចិត្តក្នុងជីវិតរស់នៅផង6រឿងល្អឬអាក្រក់នៅលើគំនិតមិនមានរឿងអ្វីដែលអាក្រក់នោះទេបើយើងមិនគិតថាអាក្រក់រឿងតែម្យ៉ាងអាក្រក់សម្រាប់មនុស្សម្នាក់ព្រោះគេគិតថាអាក្រក់តែមិនអាក្រក់សម្រាប់មនុស្សម្នាក់ទៀតឡើយព្រោះគេមិនបានគិតដូច្នោះសេចក្តីពិតដូចនេះសម្ដែងឲ្យឃើញថាអាក្រក់ឬមិនអាក្រក់
มันបាននៅនឹងរឿងខាងក្រៅឡើយគឺនៅក្នុងការគិតរបស់មនុស្សម្នាក់ៗការបានដូច្នេះយើងព្រមឲ្យគំនិតរបស់យើងធ្វើអាក្រក់ឲ្យខ្លួនយើងធ្វើអ្វី7ខ្លាចប្រឡាក់ត្រូវកំប៉ះជ្រូកបបួលរាជសីច្បាំងគ្នាព្រោះច្រណែននឹងគេឈ្មោះរបស់រាជសីតែរាជសីមិនព្រមច្បាំងព្រោះជ្រូកស្មោកគ្រោកមានខ្លួនប្រឡាក់ដោយលាមករាជសីមិនចង់ប្រឡាក់លាមកទើបមិនព្រមច្បាំងប្រគល់ជ័យជំនះឲ្យជ្រូកតែគេឈ្មោះរាជសីមិនបានធ្លាក់ចុះឡើយពេលខ្លះមនុស្សល្អក៏ត្រូវចាំបាច់ធ្វើប្រងើយជាមួយមនុស្សអាក្រក់ដែរមិនព្រមប្រឆាំងតបតនេះមិនមែនព្រោះខ្លាចតស៊ូមិនបាននោះទេតែព្រោះខ្លាចដល់ការប្រឡាក់ប្រឡោះនៅគ្រឿងសៅមងផ្សេងៗនោះឯង8ស្អប់ក៏ទុកស្រឡាញ់ក៏ទុកបើគេធ្វើមិនល្អជាមួយខ្លួនក៏មិនពេញចិត្តបង្កទុកឲ្យកើតឡើងមួយបែបគឺទុកព្រោះស្អប់មានការលំអៀងទៅខាងផ្នែកអន្តរសាក្នុងការរុញចេញបើគេធ្វើល្អជាមួយខ្លួនក៏ពេញចិត្តជាប់ជំពាក់ហួងហែងចង់ជួបចង់ឃើញចង់ឲ្យនៅចិត្តនេះជាទុកមួយបែបទៀតព្រោះស្រឡាញ់មានការលំអៀងទៅខាងផ្នែកអន្តរសាក្នុងការទាញចូលហើយបើមានអ្នកណានិយាយដល់បុគ្គលនោះក្នុងរឿងមិនល្អក៏ឈឺមកដល់ខ្លួនឯងដែរជាការមិនបានសុខទាំងពីរយ៉ាងកាលបើលះបង់នៅការមិនពេញចិត្តនិងការពេញចិត្តចេញបានដោយមានចិត្តស្ថិតក្នុងឧបេក្ខាញាណរមែងជាឥស្សរៈនិងជាសុខដ៏ល្អិតប្រណិត9ចង់រួចពីគ្រោះថ្នាក់ត្រូវប្រយ័ត្ននុយទេវតាមកគាល់ព្រះសម្មាសម្ពុទ្ធហើយបានក្រាបទូលថាជីវិតនេះតិចណាស់កាលជារានាំចូលទៅរកសេចក្តីស្លាប់ហើយការតតាំងទប់ទល់ពុំមានឡើយអ្នកឃើញភ័យចំពោះសេចក្តីស្លាប់គូធ្វើបុណ្យទាំងឡាយដែលនាំសេចក្តីសុខមកប្រគល់ឲ្យព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដោយពាក្យទេវតាខាងដើមដែរតែកន្លែងដែលទេវតាទូលព្រះអង្គថាគូធ្វើបុណ្យទាំងឡាយនោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ផ្សេងដោយឡែកថាអ្នកសម្លឹងសេចក្តីស្ងប់គូលះបង់នៅលោកាមិសៈទាំងឡាយចោលចេញលោកាមិសੰបច្ចហេសន្តិភេខោលោកាមិសៈគឺជានុយរបស់លោកបានដល់អារម្មណ៍ជាទីតាំងនៃតម្រេកផ្សេងទេវតាពោលក្នុងបរិយាយថ្នាក់ក្រោមចំណែកព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ត្រាស់ក្នុងបរិយាយថ្នាក់ខ្ពស់10ព្រះធម៌ថ្លាស្អាតគូដល់ការក្រេបផឹកព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាព្រះធម៌របស់តថាគតដោយទឹកដែលថ្លាស្អាតគូដល់ការក្រេបផឹកទឹកថ្លាស្អាតអាចងូតនិងបរិភោគរងាប់នៅភាពក្តៅស្អុះស្អាប់នឹងការស្រេកឃ្លានបានជាប្រយោជន៍ដល់រូបរាងកាយយ៉ាងណាធម៌របស់ព្រះអង្គក៏ជាប្រយោជន៍ដល់ចិត្តសន្តានយ៉ាងនោះដែរគឺជាគ្រឿងរងាប់នៅសេចក្តីក្តៅក្រហាយនិងកម្ចាត់បង់នៅការស្រេកឃ្លានផ្លូវចិត្តដោយពិត11ហ្វឹកហាត់សាងឧបនិស្ស័យល្អអ្នកឃើញការឆ្ងាយគូហាត់លះបង់ម្ដងបន្តិចជាការសាងនៅឧបនិស្ស័យល្អនិងអធ្យាស្រ័យល្អឲ្យដល់ខ្លួនឯងឧបនិស្ស័យនេះនឹងចាក់ឫសសន្សឹមចុះជ្រៅក្នុងសន្តានមានការរឹងមាំមិនងាយនឹងទម្លាយឡើយការយកចិត្តទុកដាក់ក្នុងការទំនុកបម្រុងនិងការបរិច្ចាគលះបង់ក៏រីកសាយសន្សឹមយ៉ាងទូលំទូលាយចេញទៅរហូតអាចធ្វើនៅអំពើដែលមនុស្សទាំងឡាយដទៃធ្វើបានដោយលំបាកដូចជាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលទ្រង់លះបង់បានគ្រប់យ៉ាងដើម្បីសេចក្តីល្អនិងសេចក្តីសុខរបស់សត្វលោក12កុំចង់បានរបស់ដែលអត់អ្វីមានហេតុទើបកើតឡើងមិនមែនអ្នកដទៃគេមិនឲ្យយើងទេនៅសេចក្តីល្អផ្សេងតាមដែលយើងត្រូវការរាល់ថ្ងៃនោះតែព្រោះសេចក្តីល្អនោះមិនមានហេតុនាំឲ្យកើតឡើងទើបសេចក្តីល្អនឹងឯងមិនមានក្នុងអ្នកដទៃនោះជាប្រក្តីយើងតែងទាស់ចិត្តខឹងក្រោធនឹងអ្នកដទៃព្រោះយើងគិតថាអ្នកដទៃមិនឲ្យយើងនៅអ្វីដែលយើងចង់បាន
ប៉ុន្តែបើយើងបានដឹងថាអ្វីៗដែលមិនមានក្នុងអ្នកដទៃនោះព្រោះមិនមានហេតុមិនមែនព្រោះអ្នកដទៃមិនធ្វើនោះទេដូច្នេះយើងមិនខឹងក្រោធនឹងអ្នកដទៃឡើយសេចក្តីនេះក៏ដូចជាអ្វីៗដែលមិនមានក្នុងខ្លួនយើងអញ្ចឹងដែរយើងត្រូវការអ្វីៗពីខ្លួនយើងច្រើនណាស់តែយើងមិនអាចធ្វើឲ្យខ្លួនយើងបានឡើយចាំបាច់និយាយថ្មីដល់អ្នកដទៃទៀត13បាត់បង់គុណធម៌ជាអន្តរាយដ៏ក្រៃលែងមនុស្សដែលពឹងខ្លួនឯងបានតាមផ្លូវកាយនោះរកបានងាយជាងមនុស្សដែលពឹងខ្លួនឯងបានតាមផ្លូវចិត្តមនុស្សខ្លះបានជួបប្រសពនៅសេចក្តីសម្រេចខាងផ្លូវសេដ្ឋកិច្ចយ៉ាងល្អតែត្រូវវិនាសអន្តរាយនៅសម្បត្តិខាងផ្លូវចិត្តជាការខាតបង់ដ៏ធំធេងការវិនាសអន្តរាយនៅសម្បត្តិខាងផ្លូវចិត្តជាការវិនាសអន្តរាយដ៏ក្រៃលែងរបស់មនុស្ស14ស្គាល់ទុក្ខដោយបញ្ញាទើបបានសុខមិនមានជីវិតណាដែលប្រព្រឹត្តទៅដោយរាបស្មើប្រសិទ្ធចាកទុក្ខគ្រប់យ៉ាងនោះឡើយតែទុក្ខនោះឯងបើចេះមើលចេះប្រើវាឲ្យល្អនឹងជាដើមហេតុឲ្យកើតសេចក្តីសុខដ៏មាំមួនយើងដឹងពីភាពត្រជាក់នៃម្លប់ដើមឈើក៏ព្រោះមានកម្ដៅថ្ងៃនៅជុំវិញជីវិតនេះកាលដែលត្រូវព័ទ្ធជុំវិញទៅដោយកម្ដៅថ្ងៃឬសេចក្តីទុក្ខអ្នកប្រាជ្ញអាចរកសេចក្តីសុខបានក្នុងទីដែលមានទុក្ខនៅព័ទ្ធជុំវិញនោះឯង15ទិសដៅដ៏សំខាន់គឺសេចក្តីស្ងប់កាលបើទិសដៅដ៏ខ្ពង់ខ្ពស់បំផុតនៃជីវិតស្ថិតនៅត្រង់សេចក្តីស្ងប់ហើយអ្វីៗដែលបានខូចខាតទៅក៏ឈ្មោះថាខ្លួនមិនបានខូចខាតអ្វីឡើយព្រោះសម្បត្តិដ៏មានតម្លៃថ្លៃថ្លាបំផុតគឺដួងចិត្តដែលស្ងប់ដោយធម៌របស់អ្នកប្រាជ្ញអ្វីៗដែលបានមកក៏គ្រាន់តែថាបានមកព្រោះសម្បត្តិទាំងឡាយក្នុងโลกនេះជារបស់លោកយើងគ្រាន់តែមកអាស្រ័យប្រើប្រាស់មួយគ្រាប៉ុណ្ណោះហើយក៏លះបង់ចោលទៅ16ដឹងអារម្មណ៍ដូចគ្នាតែផលសម្រេចផ្សេងគ្នារបស់តែមួយអាចនាំឲ្យអន្តរាយសម្រាប់មនុស្សម្នាក់តែមិននាំឲ្យអន្តរាយដល់មនុស្សម្នាក់ផ្សេងទៀតឡើយនេះព្រោះអាស្រ័យគ្រឿងទទួលរ៉ាប់រងបាតដៃដែលមានដំបៅនិងមិនមានដំបៅកាលដែលដាក់ថ្នាំពឹសទៅក្នុងបាតដៃដែលមានដំបៅវារមែងជ្រាបចូលទៅក្នុងបាតដៃនោះរត់ទៅតាមសរសៃឈាមនាំឲ្យអន្តរាយដល់ជីវិតតែការដាក់ថ្នាំពឹសនោះទៅក្នុងបាតដៃដែលមិនមានដំបៅវាមិនមានផ្លូវជ្រាបចូលទៅក្នុងរូបកាយអន្តរាយក៏មិនមានយ៉ាងណាមិញអារម្មណ៍តែម្យ៉ាងដូចគ្នាកើតឡើងដល់បុគ្គលផ្សេងគ្នាផលដែលចេញមកក៏រមែងផ្សេងគ្នាក៏យ៉ាងនោះដែរ17មានដំបៅចិត្តត្រូវបិទថ្នាំមនុស្សដែលច្រើនដោយសេចក្តីក្រោធព្រោះចិត្តមានដំបៅទោសៈពាក្យសម្ដីអ្នកដទៃមកប៉ះខ្ទប់តែបន្តិចបន្តួចជាដើមប៉ុណ្ណោះក៏ហូរទឹករងាយចេញតាមដៃជើងអាកប្បកិរិយាទឹកមុខពាក្យសម្ដីរួចហើយក៏ជះក្លិនស្អុយទៅទាំងបណ្ដោយខ្យល់ទាំងបញ្ច្រាស់ខ្យល់ជាការប្រកាសសេចក្តីអាក្រក់របស់ខ្លួនឯងប្រាប់អ្នកដទៃចំណែកមនុស្សដែលមានចិត្តមាំទាំល្អបរិសុទ្ធមិនមានដំបៅទោះជាអារម្មណ៍មិនល្អយ៉ាងណាមកប៉ះខ្ទប់ក៏ដោយក៏មិនអាចជ្រួតជ្រាបទៅធ្វើឲ្យចិត្តមានការថ្នាំងថ្នាក់បានដែរដោយទឹកមិនជ្រាបទៅក្នុងស្លឹកឈូកឬគ្រាប់ពេជ្រដែលមិនមានស្នាមប្រេះដូច្នោះឯង18ឃើញតែខ្លួនឯងតែងប៉ះទង្គិចដល់អ្នកដទៃមនុស្សយើងទោះជាបានទទួលការសិក្សាខាងក្រៅខ្ពង់ខ្ពស់ដល់ណាក៏ដោយចិត្តវិញ្ញាណរបស់មនុស្សយើងមិនអាចភ្លឺស្វាងទៅបានឡើយលើកលែងតែការបែរមករកសិក្សានិងបដិបត្តិផ្នែកផ្លូវចិត្តផងប៉ុណ្ណោះការសិក្សាវិជ្ជាការផ្សេងៗជាខាងក្រៅមិនបានជួយឲ្យមនុស្សយើងកាត់បន្ថយនៅគំនិតគិតតែពីប្រយោជន៍ផ្ទាល់ខ្លួននោះឡើយការទាស់ទែងគ្នាក្នុងសង្គមរហូតដល់កាប់សម្លាប់ប្រហារជីវិតគ្នានោះគឺមកពីការឃើញតែខ្លួនឯង
គិតតែពីជីវិតរបស់ខ្លួនមិនគិតដល់ជីវិតអ្នកដទៃផងនឹងឯង 19. មិនអប់រំចិត្តជាការផ្លៀងផ្លាត់របស់មនុស្សក្នុងលោកបច្ចុប្បន្នច្រើនដោយសម្ភារៈការប្រជែងគ្នាក៏មានច្រើនសេចក្តីត្រូវការក៏ច្រើនអំពើខុសខើក៏ច្រើនមនុស្សយើងសពថ្ងៃរកតែនិយាយឲ្យត្រូវថាចង់បានអ្វីឲ្យពិតប្រាកដនោះក៏និយាយមិនបានដែរសេចក្តីសុខសឹងដោយប្រក្តីជារបស់រកបានងាយតែត្រឡប់ទៅជារកបានដោយលំបាកវិញនេះព្រោះមកអំពីការផ្លៀងផ្លាត់របស់មនុស្សយើងពោលគឺមនុស្សយើងមានការប្រងើយកន្តើយដល់ការអប់រំចិត្តមិនឃើញតម្លៃក្នុងការដុសខាត់សម្អាតចិត្តរបស់ខ្លួននឹងឯង 20. ធម្មទានឈ្នះអស់ទានទាំងពួងទុក្ខរបស់មនុស្សលោកមិនអាចកែខៃបានដោយការជួយខាងផ្លូវកាយតែម្យ៉ាងនោះឡើយដរាបណាឧបនិស្ស័យអាក្រក់របស់មនុស្សលោកនៅមិនដូរផ្លាស់ទេមនុស្សលោកនៅតែមានសេចក្តីដឹងខ្លួនជាទុក្ខដដែលវិធីដ៏ប្រសើរបំផុតសម្រាប់ដោះស្រាយនៅបញ្ហានេះគឺការជួយឲ្យមនុស្សលោកមានការចេះដឹងនិងមានសេចក្តីបរិសុទ្ធកើតឡើងសេចក្តីល្ងង់ខ្លៅគឺជាឫសគល់ដ៏សំខាន់នៃអំពើអាក្រក់និងទុក្ខទាំងពួងដូច្នេះអ្នកដែលមានបំណងចង់ជួយដោះស្រាយនៅទុក្ខក្នុងលោកសូមជួយឲ្យមនុស្សបាននៅការសិក្សាល្អបានទទួលនៅភាពភ្លឺស្វាងនិងបរិសុទ្ធក្នុងចិត្តផងចុះ 21. មានធម៌ទើបចេះគ្រប់ការខ្វះខាតធម៌ស្មើគ្នានឹងការខ្វះខាតនៅអ្វីៗគ្រប់យ៉ាងការបណ្ដុះបណ្ដាលឲ្យមនុស្សមានធម៌ក៏ស្មើគ្នានឹងឲ្យមនុស្សមានអ្វីៗគ្រប់យ៉ាងដែរសេចក្តីនេះគ្រប់គ្នាពិសោធន៍បានដោយខ្លួនឯងនិងពិសោធន៍បានគ្រប់ពេលវេលាទោះជាមិនបានសម្បត្តិណាក៏ដោយសេចក្តីសំខាន់គឺនៅត្រង់មិនត្រូវការដូច្នេះសម្បត្តិទាំងពួងក៏អស់នៃការអស់សេចក្តីប្រាថ្នាឈ្នះអស់នៅទុក្ខទាំងពួង 22. សរីរៈដាក់គុណធម៌ទើបសមគួរសរីរៈនេះបើមិនជាទីទទួលរងនៅសេចក្តីល្អហើយក៏ជារបស់អាក្រក់ក្រៃលែងជាទុក្ខខ្លាំងផងមានភារៈមិនចេះចប់ផងជាមាផងទោះជាមាននៅសេចក្តីសុខខ្លះក៏ជាសេចក្តីសុខបោកប្រាស់ដែរព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាភារាហវេបញ្ចខន្ធាខណ្ឌ5ដោយពិតគឺជាភារៈដ៏ធ្ងន់ណដ្ឋិខន្ធៈសមាទុក្ខាទុក្ខណានាស្មើដោយខណ្ឌមិនមានឡើយ 23. សម្លឹងផ្នែកក្នុងនៃជីវិតទើបគិតរកធម៌ត្រូវសម្លឹងផ្នែកក្នុងនៃជីវិតទើបនឹងមានឱកាសបានជួបនៅសេចក្តីសុខស្ងប់ដោយពិតប្រាកដទៅបានទោះបីផ្នែកខាងក្រៅនៃជីវិតសម្បូរទៅដោយសេចក្តីសុខយ៉ាងណាក៏ដោយថាបើផ្នែកខាងក្នុងមានសេចក្តីក្តៅក្រហាយហើយมันអាចមានឈ្មោះថាមានជីវិតជាសុខបានឡើយជីវិតខាងក្រៅអាស្រ័យបច្ច័យ4តែជីវិតខាងក្នុងអាស្រ័យធម្មហាបានដល់អាហារគឺធម៌ប្រៀបដូចមនុស្សដែលមានអាហារល្អមានសម្លៀកបំពាក់ស្អាតទីនៅអាស្រ័យក៏ដល់ព្រមតែមានរោគបៀតបៀនប្រចាំកាយដូច្នេះគឺมันអាចមានសេចក្តីសុខពេញទីទៅបានទេរោគផ្លូវចិត្តដុតរោលជីវិតអាក្រក់ក្រៃលែងជាងរោគផ្លូវកាយដោយពិតព្រោះហេតុនេះទើបបានពោលថាត្រូវសម្លឹងផ្នែកក្នុងនៃជីវិត 24. ពន្លត់ភ្នក់ភ្លើងក្នុងចិត្តសង្គមត្រជាក់បើខាងក្នុងចិត្តរបស់មនុស្សនៅមិនស្ងប់ទេក៏មិនអាចមានឈ្មោះថាស្ងប់ដោយពិតប្រាកដបានឡើយសេចក្តីស្ងប់ដ៏មាំមួននោះគឺត្រូវចេញពីខាងក្នុងចិត្តរបស់មនុស្សម្នាក់ៗគ្រប់គ្នាក្នុងសង្គមដោយគំនោភ្នក់ភ្លើងម្នាក់មួយភ្នក់កាលបើម្នាក់ពន្លត់ភ្នក់ភ្លើងជារបស់ខ្លួនបានភ្លើងជាចំណែករួមក៏ឈ្មោះថារលត់ភាពក្តៅរੂលរាលក្នុងសង្គមក៏ស្ងប់រងាប់សល់
នៅតែភាពស្ងប់ត្រជាក់ប៉ុណ្ណោះសន្តិភាពដ៏មមាញអាចកើតឡើងបានដោយវិធីជួយគ្នាពោលគឺកាលបើស្ងប់ត្រជាក់ក្នុងខ្លួនឯងហើយគូក៏បីជួយអនុគ្រោះអ្នកដទៃឲ្យស្ងប់ផង25ហ្វឹកហាត់កាយវិការរក្សាចិត្តជីវិតឧត្តមកាយវិការនៃបុគ្គលណាដែលហ្វឹកហាត់បានល្អហើយគឺជាគ្រឿងប្រដាប់សម្រាប់លើកស្ទួយនៅបុគ្គលិកលក្ខណៈនៃបុគ្គលនោះឲ្យប្រសើរខ្ពង់ខ្ពស់គូគោរពរាប់អានគូក្រាបសំពះមនុស្សយើងមិនអាចល្អបានដោយឯងទេគឺត្រូវតែហ្វឹកហាត់អប់រំកាលបានបែបបទល្អហើយរមែងមានផលក្នុងជីវិតបច្ចុប្បន្ននិងជប់ជាបនិស្ស័យល្អតទៅជាតិមុខទៀតផងសូមកុំភ្លេចថាអ្នកដទៃគ្រាន់តែជាអ្នកជួយប៉ុណ្ណោះមនុស្សដ៏សំខាន់ក្នុងការហ្វឹកហាត់នេះគឺជាខ្លួនយើងបើយើងប្រមាថហើយសូម្បីអ្នកបង្វឹកនោះថ្នាក់បរមគ្រូក៏មិនអាចបង្វឹកយើងបានដែរការដែលហ្វឹកហាត់ខ្លួនឯងបានហើយនីតិដ៏សំខាន់មួយយ៉ាងរបស់យើងនោះគឺជួយបង្វឹកជួយទូមានអ្នកដទៃផង26គ្រប់គ្រងចក្ខុន្ទ្រីនីតិសតិចក្ខុន្ទ្រីដែលបានទទួលនឹងការហ្វឹកហាត់ហើយរមែងមានសេចក្តីអត់ធន់ចំពោះរូបដែលល្អស្អាតបានច្រើនជាងចក្ខុដែលមិនបានហ្វឹកហាត់អប់រំគឺអាចមើលក៏បានមិនមើលក៏បានកាលបើមើលក៏មានសតិគ្រប់គ្រងមិនបានវង្វេងទៅក្នុងរូបរហូតសៅហ្មងប្រព្រឹត្តខំឆ្គងនោះឡើយចក្ខុន្ទ្រីដែលបានអប់រំដោយល្អរមែងមើលឃើញទោសដោយបញ្ញាដែលទោសនោះជាប់នៅជាមួយនឹងរូបស្អាតនោះដោយផ្លែឈើពុលឬផ្លែឈើពឹសគឺវាមានទោសបង្កប់នៅក្នុងរូបរាងដ៏ស្រស់ស្អាតនោះឯង27ស្រឡាញ់និងស្អប់ត្រឡប់ដូរផ្លាស់ក្នុងខណៈដែលចិត្តកំពុងតែគិតនៅក្នុងកាមនោះការគិតព្យាបាទឬគិតបៀនបៀនប្រមាញ់មិនមានឡើយលុះដល់ការគិតព្យាបាទឬការគិតបៀនបៀនកើតឡើងសេចក្តីត្រេះរិះផ្លូវកាមក៏បាត់ទៅដោយន័យនេះបញ្ជាក់ឲ្យឃើញថាកិលេសរមែងកំចាត់បងគ្នាទៅវិញទៅមកពេលណាមានស្រឡាញ់ពេលនោះมันមានក្រោធស្រឡាញ់និងក្រោធมันអាចកើតឡើងព្រមគ្នាបានឡើយនៅពេលកិលេសណាមួយកើតឡើងរមែងកើតឡើងយ៉ាងពេញទីมันមានពាក់កណ្ដាលចិត្តស្រឡាញ់ពាក់កណ្ដាលចិត្តទៀតស្អប់នោះឡើយពិតណាស់ក្នុងមនុស្សម្នាក់ពេលខ្លះស្រឡាញ់យ៉ាងផ្អែមល្ហែមពេលខ្លះស្អប់ឬក្រោធដ៏ជូរចត់តែវាមិនបានកើតព្រមគ្នាទេក្នុងជីវិតនេះមានតែរូបធម៌និងនាមធម៌ប៉ុណ្ណោះផ្លាស់ប្ដូរជានិច្ច28សុបិនក្នុងដំណេកនៃកិលេសមនុស្សដែលដេកលក់ហើយយល់សប្តិរមែងត្រេកអរសប្បាយឬភ័យខ្លាចទៅតាមរឿងរ៉ាវដែលយល់សប្តិឃើញនោះយ៉ាងណាមិញមនុស្សដែលដេកលក់ដោយកិលេសក៏យ៉ាងនោះដែរគឺរមែងរីករាយនឹងទោមនស្សទៅតាមហេតុការណ៍ផ្សេងៗក្នុងជីវិតនេះព្រោះតែបញ្ញត្តិនៃមោហៈបិទបាំងបញ្ញាចក្ខុដោយការយល់សប្តិបិទបាំងការពិតដូច្នោះឯងនៅពេលណាដែលមនុស្សយើងភ្ញាក់ពីដំណេកលក់ក្នុងកិលេសហើយនោះការវង្វេងស្រឡាញ់ស្អប់ក្នុងហេតុការណ៍ផ្សេងៗរមែងបាត់បង់អស់ទៅនៅមានតែសតិនិងឧបេក្ខាញាណដ៏បរិសុទ្ធប៉ុណ្ណោះ29កាត់ខ្សែឧបាទានទៅគ្មានបញ្ហាឧបាទានគឺសេចក្តីប្រកាន់មានការជាប់តាក់ទងជាមួយនឹងចិត្តដែលជាហេតុធ្វើឲ្យចិត្តញាប់ញ័រឧបាទានប្រកាន់នៅរបស់ណាថាជាខ្លួនយើងកាលបើមានអ្វីមកប៉ះខ្ទប់នៅរបស់នោះរមែងញ័រញាក់មកដល់ចិត្តដោយគេយកវត្ថុច្រើនយ៉ាងចងនឹងចុងខ្សែម្ខាងហើយចុងខ្សែម្ខាងទៀតចងជាប់នឹងខ្លួនយើងអីចឹងឯងបើយើងផ្ដាច់ខ្សែដែលចងនឹងខ្លួនយើងហើយទោះជាអ្នកណាគេធ្វើឲ្យវត្ថុនោះរមៀលត្រឡប់ត្រលិននៅចុងខ្សែម្ខាងនោះយ៉ាងណាក៏ដោយក៏មិនបានញ័រញាក់តាក់ទាញខ្លួនយើងដែរការកាត់នៅខ្សែឧបាទានក៏ដូចគ្នាដែរគឺធ្វើឲ្យចិត្តមិនញាប់ញ័រមានភាពសុខស្ងប់ចំពោះអារម្មណ៍ក្នុងលោក30ល្អពីដើមដល់ចប់គឺសេចក្តីល្អភាពល្អស្អាតស្រស់សង្ហាជាខាងក្រៅជារបស់សាបទៅដោយងាយកាលដែលចិត្តស្និទ្ធហើយក៏សន្សឹមអស់នៅសេចក្តីសំខាន់ទៅម្ដងបន្តិចប៉ុន្តែសេចក្តីល្អជារបស់ដែលមិនចេះសាបឡើយរឹតតែចិត្តដិតរឹតតែស្នាលរឹតតែក្រេបផឹករឹតតែមានរសជាតិម្យ៉ាងទៀតអ្វីទោះបីស្អាតយ៉ាងណាក៏ដោយក៏គឺជាសង្ខារធัว
ត្រូវមានការផ្លាស់ប្ដូរក្រមគ្រាត្រុតត្រោមត្រូវចាស់ឈឺនិងស្លាប់ជាទីបំផុតរួចហើយស្អុយរលួយមិនជាទីប្រាថ្នារបស់អ្នកណាឡើយឯសេចក្តីល្អវិញដែលបំពេញហើយមិនដូច្នោះទេគឺជារបស់ដែលថិតថេរយឺនយូរមិនមែនត្រូវរង្គៀសខ្ពើមឆ្អើមនៅពេលចុងក្រោយនោះឡើយ31សន្តិភាពជាខ្លឹមសារនៃជីវិតឥទ្ធិពលរបស់សន្មតក្នុងโลกនេះខ្លាំងណាស់តែវាជាសម្បករបស់មនុស្សទេមិនមែនជាខ្លឹមសាររបស់មនុស្សឡើយសេចក្តីសំខាន់របស់កំបិតនៅត្រង់មុតមិនមែននៅត្រង់ដងទេទោះបីកំបិតនោះមានដងមាសតែបើមិនមុតក៏ប្រើដើម្បីឲ្យបានប្រយោជន៍ជាកំបិតមិនកើតដែរមនុស្សម្នាក់រវល់តែស្វែងរកមាសរកពេជ្រមកប្រដាប់ដងកំបិតបណ្ដាលឲ្យកំបិតច្រេះស្នឹមខូចមុខលែងមុតតែម្នាក់ទៀតព្យាយាមសំលៀងមុខកំបិតចនិចឯដងកំបិតវិញគ្រាន់តែជាឈើសម្រាប់ចាប់ឲ្យល្មមដៃប៉ុណ្ណោះក្នុងសេចក្តីនេះអ្នកសំលៀងកំបិតទើបបានដឹងសារៈសំខាន់របស់កំបិតពិតប្រាកដការចេះដឹងនិងការប្រព្រឹត្តល្អព្រមទាំងសេចក្តីស្ងប់គឺជាសារៈខ្លឹមសារនៃជីវិតដូច្នេះទើបគួរស្វែងរកខ្លឹមសារទាំងនេះមកប្រដាប់ជីវិតទើបជីវិតមានខ្លឹមសារពិតប្រាកដ32ល្អរត់រកល្អជួបល្អបានល្អគុណធម៌របស់មនុស្សល្អមិនជាទីនិយមចូលចិត្តរបស់មនុស្សអាក្រក់ឡើយសេចក្តីនេះក៏ដូចគ្នានឹងអំពើអាក្រក់ផ្សេងៗរបស់មនុស្សអាក្រក់ដែរគឺមិនជាទីនិយមចូលចិត្តរបស់មនុស្សល្អឡើយមនុស្សដែលយើងនិយមនោះឯងគឺជានិមិត្តបញ្ជាក់ប្រាប់ថាយើងជាមនុស្សបែបណាព្រោះមនុស្សដែលមានឧបនិស្ស័យផ្សេងគ្នារមែងច្រើនគ្នាចេញឯមនុស្សដែលមានឧបនិស្ស័យដូចគ្នារមែងស្រូបរកគ្នា33សន្សំអ្វីបាននឹងរំពឹងឲ្យសពមនុស្សយើងទោះជាធ្វើល្អដល់ថ្នាក់ណាក៏ដោយក៏នៅតែមានគេមិនចូលចិត្តដែរមានខ្លះគេស្អប់ទីផងព្រោះក្នុងโลกនេះរមែងមានបុគ្គលពួកខ្លះមិនចូលចិត្តជាមួយនឹងមនុស្សល្អអញ្ចឹងឯងចិត្តរបស់គេជាសត្រូវជាមួយនឹងមនុស្សល្អទាំងនេះព្រោះសេចក្តីល្អក្នុងខ្លួនគេមានតិចពេកទៅមិនល្មមអាចនឹងទទួលយកសេចក្តីល្អបានប៉ុន្តែចិត្តដិតស្និទ្ធស្នាលជាមួយនឹងមនុស្សអាក្រក់បុគ្គលពីលចិត្តសន្តានគ្រូតគ្រៀតបុគ្គលណាសន្សំរបស់ណាទុកក្នុងខ្លួនច្រើនរមែងដល់ព្រមដោយរបស់នោះមនុស្សល្អមិនត្រូវកែប្រែសេចក្តីល្អក្នុងខ្លួនដើម្បីឲ្យជាទីពេញចិត្តរបស់មនុស្សមិនល្អឡើយនៅពេលណាខ្លួនយើងជាទីស្រឡាញ់នៃមនុស្សអាក្រក់នៅពេលនោះសូមឲ្យប្រយ័ត្នសេចក្តីអន្តរាយ34រក្សាល្អបវរជីវិតការធ្វើសេចក្តីល្អចាត់ថាជាការលំបាកហើយព្រោះត្រូវប្រឆាំងជាមួយនឹងកិលេសប៉ុន្តែការរក្សាសេចក្តីល្អគឺជាការលំបាកជាងបុគ្គលដែលប្រឹងប្រែងបំពេញសេចក្តីល្អនិងព្យាយាមរក្សាសេចក្តីល្អទុកបានជានិច្ចរាប់ថាជាបុគ្គលរកបានដោយក្រគូគោរពបូជាចូលចិត្តនិងយកជាគំរូល្អ35តម្កល់ខ្លួនត្រូវនៅដោយបញ្ញាសុខោបញ្ញាបដិលាភោការបានបញ្ញានាំឲ្យបានសុខការស្វែងរកបញ្ញាជាការស្វែងរកដ៏ប្រសើរពិតៗព្រោះហេតុដូច្នេះកាលណាបើយើងមានបញ្ញាជាទិសដៅសំខាន់ហើយនោះយើងគួរតម្កល់ខ្លួនទុកក្នុងកន្លែងដែលបញ្ញានឹងចម្រើនជានិច្ចការស្ដាប់ធម៌រឿយៗការដល់ព្រមដោយកុសលនិងការព្យាយាមរងាប់អកុសលនិវរណៈធ្វើឲ្យចិត្តមានសុខភាពល្អពេញលេញនេះជាកន្លែងដែលបញ្ញាមានការចម្រើនលូតលាស់រហូតដឹងច្បាស់នៅអរិយសច្ចធម៌36សេចក្តីល្អជារស្មីនៃជីវិតមនុស្សដែលមានសន្តានអាក្រក់រមែងលំបាកព្រោះអំពើរបស់ខ្លួនធ្វើខ្លួនឲ្យជាឧបសគ្គនៃខ្លួនឯងការសន្សំកម្មអាក្រក់ទុកច្រើនកម្មអាក្រក់នោះឯងនឹងមកជាគ្រឿងរារាំងនៅសេចក្តីសុខសេចក្តីចម្រើនមនុស្សដែលមានសីលធម៌គឺជាមនុស្សល្អរមែងរុងរឿងជានិច្ចបីដូចជាភ្លើងប្រកបទីណារមែងមានពន្លឺភ្លឺស្វាងទីនោះភាពភ្លឺស្វាងគឺជាភាពរុងរឿងរបស់ភ្លើងយ៉ាងណាសេចក្តីល្អក៏ជាគុណសម្បត្តិរបស់បណ្ឌិតយ៉ាងនោះដែរ37ត្រង់ផ្សំឆ្លាតអវាទព្រះពុទ្ធទោះបីដឹងថាខ្លួនសំដៅរកប្រយោជន៍ពិតតែក៏គួរប្រព្រឹត្តទៅជាមួយនឹងការឆ្លាតវាងវៃផងព្រោះការភ្លៀងភ្លាត់នាំឲ្យលំបាកចេតនាល្អវិធីល្អ
ទើបអាចបានសម្រេចនៅផលល្អភ្លើងចរាចរណ៍ពណ៌បៃតងយើងត្រូវទៅក៏ពិតមែនហើយប៉ុន្តែក៏ត្រូវមើលឆ្វេងមើលស្ដាំផងដែរនេះជាឧទាហរណ៍ក្នុងដំណើរនៃជីវិតព្រះសីលវៈថេរៈបានសម្ដែងថាសិលជាគុណជាតិដ៏ប្រសើរអ្នកមានបញ្ញាជាបុគ្គលខ្ពង់ខ្ពស់បើត្រូវការជ័យជំនះទាំងក្នុងពួកមនុស្សទាំងក្នុងពួកទេវតាក៏បីមាននៅគុណធម៌ទាំងពីរប្រការនេះគឺសិលនិងបញ្ញា38មនុស្សល្អមានការដឹងគុណជាកម្លាំងមនុស្សខ្លះមានអធ្យាស្រ័យសម្លឹងទោសអ្នកដទៃហើយថែមទាំងមិនសូវចូលចិត្តគុណសម្បត្តិសេចក្តីល្អរបស់គេទៀតផងចំណែកបណ្ឌិតរមែងនឹកសម្លឹងគុណគឺសេចក្តីល្អរបស់អ្នកដទៃមិនចូលចិត្តសម្លឹងទោសចាប់កំហុសគេនោះទេបើឃើញកំហុសក៏បណ្ឌិតឃើញដល់ហេតុនៃកំហុសនោះផងដែរព្រមដោយការអនុគ្រោះឲ្យអភ័យជានិច្ចការមិនសម្លឹងទោសអ្នកដទៃនោះឯងគឺជាកម្លាំងដ៏សំខាន់របស់មនុស្សល្អមានជាតិជាបណ្ឌិតច្រើនដោយមិត្តនៅជុំវិញនិងធ្វើការអប់រំដល់ពពួកជនជានិច្ច39ឧបនិស្ស័យល្អកំដរជីវិតផលក្នុងបច្ចុប្បន្នរមែងសម្ដែងប្រាប់ដល់ហេតុក្នុងអតីតទោះបីយើងមិនដឹងមិនឃើញក៏ដោយដូចជាចង្កៀងដែលកំពុងឆេះភ្លឺស្វាងអញ្ចឹងឯងទោះបីយើងមិនឃើញប្រេងក៏ដោយតែចង្កៀងដែលកំពុងឆេះនោះបានសម្ដែងបញ្ជាក់ដល់ប្រេងថាពិតជាមានបើប្រេងអស់ពេលណាភ្លើងក៏រលត់ពេលនោះដែរថ្ងៃនេះនឹងคล้ายជាអតីតរបស់ថ្ងៃស្អែកហើយស្អែកនេះក៏នឹងជាអតីតរបស់ថ្ងៃខាងស្អែកដែរចូលធ្វើអ្វីៗក្នុងថ្ងៃនេះឲ្យបានល្អចុះឧបនិស្ស័យនៃសេចក្តីល្អនឹងមានដល់ថ្ងៃស្អែកជាប្រកបបើយកឈ្នះខ្លួនឯងក្នុងថ្ងៃនេះក៏រមែងជាបច្ច័យនាំឲ្យយកឈ្នះខ្លួនឯងក្នុងថ្ងៃស្អែកបានងាយបន្តិចទៅទៀតតែបើចាញ់ក្នុងថ្ងៃនេះហើយថ្ងៃស្អែកនោះអាចចាញ់ទៀតបាននេះពោលអំពីឧបនិស្ស័យផ្លូវចិត្តសន្តាន40ការទូលមានចិត្តពិតជាកម្ពូលកិច្ចពេទ្យប្រាប់ឲ្យយើងឧស្សាហ៍ហាត់ប្រាណដើម្បីសុខភាពរបស់កាយត្រូវព្យាយាមរាល់ថ្ងៃក្នុងព្រះពុទ្ធសាសនាបានប្រាប់ឲ្យយើងឧស្សាហ៍ព្យាយាមហ្វឹកហាត់អប់រំចិត្តដើម្បីសុខភាពផ្លូវចិត្តការហ្វឹកហាត់ចិត្តមានច្រើនវិធីតែវិធីដែលល្អជាទីបំផុតគឺធ្វើសមាធិនិងវិបស្សនាគូព្យាយាមរាល់ថ្ងៃសុខភាពផ្លូវកាយមានឧបការៈដល់រូបរាងកាយយ៉ាងណាសុខភាពផ្លូវចិត្តក៏មានឧបការៈដល់ចិត្តវិញ្ញាណយ៉ាងនោះដែរចិត្តមនុស្សយើងមានសេចក្តីសំខាន់ដល់សុខទុក្ខក្នុងជីវិតប្រចាំថ្ងៃរបស់យើងខ្លាំងណាស់មិនគួរឲ្យរំលងនៅការហ្វឹកហាត់អប់រំផ្លូវចិត្តនេះឡើយចិត្តដែលហ្វឹកហាត់អប់រំបានល្អហើយរមែងនាំសេចក្តីសុខមកប្រគល់ឲ្យចិត្តដែលហ្វឹកហាត់បានល្អមានតម្លៃដ៏ក្រៃលែងបំផុតក្នុងជីវិតមនុស្ស41ជឿលើល្អជាមង្គលជីវិតកម្មក្នុងអតីតសាងយើងមកក៏ពិតតែបុគ្គលដែលមានបញ្ញាដឹងការពិតនៃជីវិតអាចកែប្រែជីវិតរបស់ខ្លួនឲ្យល្អឡើងបានដោយសារការកសាងនូវកម្មថ្មីឲ្យល្អប្រៀបដូចយើងចូលទៅនៅក្នុងផ្ទះដែលគេបានសាងស្រេចហើយបើយើងមានការចេះដឹងក្នុងរឿងសាងផ្ទះយើងអាចកាត់ឬតបន្ថែមនៅកន្លែងដែលត្រូវធ្វើកែខៃកន្លែងដែលខ្វះខាតឲ្យល្អឡើងតាមសេចក្តីត្រូវការរបស់យើងរឿងរបស់ជីវិតក៏ដូចគ្នាដែរពិតមែនតែកម្មក្នុងអតីតបានសាងមកប៉ុន្តែយើងអាចកែខៃបានដោយអាស្រ័យការចេះដឹងក្នុងរឿងជីវិតដោយបានបញ្ជាក់ហើយថាសេចក្តីល្អគឺជារស្មីនៃជីវិតដូច្នេះមនុស្សយើងត្រូវតែមានជំនឿជឿជាក់លើសេចក្តីល្អក្នុងការកសាងខ្លួនមិនត្រូវអស់សង្ឃឹមឬរុញថយក្នុងជីវិតឡើយ42ចិត្តស្រោបដោយបុណ្យសាងគុណបានងាយដូចម្តេចបានជាមនុស្សខ្លះល្អបានដោយងាយឯមនុស្សខ្លះទៀតល្អបានដោយកម្របើមិនមែនព្រោះអាសវៈកិលេសគ្រឿងសៅមងមានរាគៈទោសៈមោហៈជាដើមដែលដេកត្រាំក្នុងសន្តានចិត្តឬព្រោះបារមីសេចក្តីល្អពិតក្នុងការកម្ចាត់កិលេសដែលម្នាក់ធ្លាប់បានសន្សំទុកមកទេតើនឹងឲ្យយកអ្វីមកជាចម្លើយក្នុងរឿងនេះដើម្បីឲ្យជាក់ច្បាស់ទៅបានក្នុងសេចក្តីនោះមនុស្សខ្លះហុំព័ទ្ធចិត្តដោយគុណធម៌ជានិច្ច
ដូច្នេះចិត្តរបស់គេទើបជាចិត្តមាននៅគុណធម៌មនុស្សខ្លះហុំព័ទ្ធចិត្តរបស់ខ្លួនដោយសភាវៈអាក្រក់ទើបជាមនុស្សអាក្រក់បានដោយងាយ43បូជនីយបុគ្គលគូទទួលការបូជាមនុស្សល្អជាសាមញ្ញក៏មានគេរាប់អានដែរបើល្អជាកណ្ដាលមានគេគោរពឯមនុស្សដែលល្អដោយយ៉ាងខ្ពង់ខ្ពស់រមែងមានគេបូជាអ្នកដែលប្រព្រឹត្តត្រឹមត្រូវតាមទូនាទីរបស់ខ្លួនហៅថាល្អយ៉ាងសាមញ្ញមានជីវិតរស់នៅជាមនុស្សលោកល្អតាមធម្មតាអ្នកដែលតាំងក្នុងសិលសម្រួមឥន្ទ្រីហៅថាល្អយ៉ាងកណ្ដាលឯចំណែកអ្នកដែលប្រព្រឹត្តបដិបត្តិធម៌ក្នុងសមាធិវិបស្សនាបានដុសខាត់ចិត្តរបស់ខ្លួនឲ្យប្រះចាកនៅកិលេសហៅថាល្អដោយយ៉ាងខ្ពង់ខ្ពស់មនុស្សយើងកាលណាដល់ថ្នាក់គេបូជាហើយសំបីគ្រឿងប្រើប្រាស់ផ្សេងៗរបស់បុគ្គលនោះរហូតដល់ថ្នាក់ឆ្អឹងក៏คล้ายទៅជារបស់អស្ចារ្យគួរដល់ការគោរពបូជាផងដែរទីកន្លែងផ្សេងៗដែលបូជនីយបុគ្គលនោះធ្លាប់អាស្រ័យនៅក៏ទៅជាបូជនីយដ្ឋានទាំងអស់44បូជាថ្វាយព្រះលះបង់តណ្ហានៅពេលខ្លះយើងរួញរាមិនហ៊ានបរិច្ចាគលះបង់បូជាថ្វាយចំពោះព្រះរតនត្រ័យនៅអ្វីៗដែលយើងគិតថាវាជារបស់យើងហើយយើងកំពុងតែពេញចិត្តផងដែរប៉ុន្តែចំពោះអ្នកដែលដឹងច្បាស់នៅគុណព្រះរតនត្រ័យតែងគិតយល់ថាបើព្រះពុទ្ធព្រះធម៌និងព្រះសង្ឃមិនសមគួរនឹងទទួលនៅអ្វីៗដែលយើងពេញចិត្តនោះទេតើសមគួរសម្រាប់អ្នកណាទៅវិញសម្រាប់ទុកឲ្យភ្លើងឆេះចោលខូចចោលឬក៏ខ្លួនឯងទៅគូមនុស្សយើងជាអ្នកចាញ់ឬមិនទាន់ឈ្នះដូច្នេះសមគួរតែទទួលយកនៅព្រះពុទ្ធឱវាទប៉ុណ្ណោះមកទូមានចិត្តឲ្យច្រើនហើយសមគួរតែប្រាថ្នាយ៉ាងតិចបំផុតនៅបច្ច័យ4សម្រាប់រស់ឯបុគ្គលដែលសមគួរនឹងទទួលនៅអ្វីៗទាំងអស់ក្នុងលោកគឺអ្នកឈ្នះពោលដោយចំពោះគឺព្រះសម្មាសម្ពុទ្ធ45ម្ចាស់ជីវិតពិតប្រាកដគឺមិនទៀងបើយើងបានដឹងថាជីវិតនេះមានចាស់ឈឺស្លាប់ជាម្ចាស់មានការប្រែប្រួលជាធម្មតារួចហើយយើងប្រគល់ជីវិតដែលមានខណ្ឌ5នេះទៅឲ្យម្ចាស់គេយើងនឹងអស់នៅភរៈសេចក្តីខាងលើនេះមានទំនងដូចជាអ្នករក្សាសិលវិចារការកាន់យកនៅរបស់ដែលគេមិនបានឲ្យដូច្នោះឯងអ្នករក្សាសិលដឹងថាទ្រព្យមានម្ចាស់គេហើយក៏មិនកាន់យកក្នុងភាពជាចោលឡើយយ៉ាងណាមិញអ្នកចម្រើនវិបស្សនាក៏មិនកាន់យកនៅសង្ខារធម៌ទាំងពួងដែលមានការមិនទៀងជាទុក្ខនិងជាអនត្តាជាម្ចាស់យ៉ាងនោះដែរ46ជីវិតរស់នៅត្រូវប្រយ័ត្នសម្ដីទោះបីជាជឿថារឿងនោះពិតក៏មិនគួរនិយាយជារឿយពេកឡើយគួររំពឹងគិតដល់ប្រយោជន៍ដែលនឹងបានសម្រេចទាំងពីរផ្នែកគឺទាំងផ្នែកយើងអ្នកនិយាយផងទាំងផ្នែកអ្នកស្ដាប់ផងបើឃើញថាมันមានប្រយោជន៍ទេនៅមាត់ស្ងៀមវិញល្អជាងទោះបីឃើញផ្ទាល់នឹងភ្នែកខ្លួនឯងក៏មិនចេះតែនិយាយទៅដែរត្រូវមើលកលៈទេសៈនិងមនុស្សដែលយើងនិយាយជាមួយផងតើជាមនុស្សបែបណាហើយដែលសំខាន់គឺប្រយោជន៍នឹងឯងបើមិនដូច្នោះទេវានឹងខាតពេលទៅនឹងជាទោសដល់ខ្លួនឯងទៀតផងដោយចំពោះដល់យ៉ាងក្រៃលែងនោះគឺរបស់ដែលយើងបានដឹងនោះវាជាសេចក្តីអាក្រក់របស់អ្នកដទៃត្រូវតែប្រយ័ត្នមាត់ឲ្យមែនទែន47លើកទៀបដាក់ខ្ពស់រស់ប្រុសប្រយ័ត្នកុំនិយាយអ្វីៗដោយត្រឹមតែដើម្បីអួតខ្លួនថាជាអ្នកចេះដឹងជាអ្នកអង្អាចឡើយបើនឹងនិយាយក៏បីនិយាយសំដៅឲ្យបានប្រយោជន៍ដល់អ្នកស្ដាប់ដើម្បីឲ្យគេបាននូវការចេះដឹងបន្ថែមឬដើម្បីឲ្យគេបានយល់ត្រូវបើយើងនិយាយសំដៅដល់ប្រយោជន៍ទោះបីយើងលើកយកសេចក្តីល្អការចេះដឹងនិងសមត្ថភាពរបស់ខ្លួនយើងឡើងមកជាឧទាហរណ៍ខ្លះក៏មិនឈ្មោះថាអួតខ្លួនដែរគ្រាន់តែសូមឲ្យសមរម្យដល់ករណីប៉ុណ្ណោះការគោរពកោតក្រែងមិនមែនសម្ដែងខ្លួនថាអន់នោះទេគឺជាគុណសម្បត្តិដែលគួរលើកដំកើងពិតៗ
ធ្វើជាមនុស្សត្រូវចេះប្រយ័ត្នក្នុងការធ្វើការនិយាយនិងការគិតគឺត្រូវប្រយ័ត្នឲ្យក្រៃលែងជាងអ្នកបើកបររថយន្តទៅទៀត48និយាយត្រូវបានទៅជាមនុស្សល្អមនុស្សល្អគួរគោរពរាប់អាននិងឲ្យនូវកិត្តិយសដល់អ្នកដទៃតាមសមគួរដល់ឋានៈរបស់គេមនុស្សល្អគួរព្រមទទួលស្គាល់ទាំងពាក្យនន្ទាទាំងពាក្យសរសើរដោយស្មារតីមនុស្សល្អគួររក្សាវាចាឲ្យត្រូវត្រង់ជាមួយនឹងចិត្តរបស់ខ្លួនប៉ុន្តែមិនគួរនិយាយតាមដែលខ្លួននឹកចង់និយាយនោះទេកុំឲ្យដូចដែលពាក្យលោកពោលថាមនុស្សល្ងងយកបេះដូងទុកនឹងអណ្ដាតមនុស្សល្អមិននិយាយសោះនោះឡើយតែត្រូវនិយាយក្នុងការគួរនិងនិយាយនៅរឿងដែលគួរព្រមទាំងត្រូវនិយាយតែជាមួយនឹងបុគ្គលដែលគួរនិយាយទីផងការធ្វើសេចក្តីល្អឲ្យព្រមគ្នាទាំងកាយវាចាចិត្តនោះឯងគឺជាគុណប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃ49ចេះស្គាល់ប្រមាណបានល្អសពកាលមនុស្សល្អគួរប្រាថ្នាឲ្យមនុស្សដទៃធ្វើសេចក្តីល្អនិងគួរពេញចិត្តក្នុងសេចក្តីល្អសេចក្តីសុខនិងសេចក្តីសម្រេចរបស់អ្នកដទៃនោះដោយខ្លួនឯងដែរមនុស្សល្អមិនគួរវាយកំទេចផ្លូវចិត្តរបស់អ្នកដែលភ្លៀងផ្លត់នោះឡើយគួរឲ្យកម្លាំងចិត្តដើម្បីគេនឹងបញ្ឈប់នៅកំហុសហើយដើម្បីឲ្យគេបានធ្វើត្រូវតទៅមនុស្សល្អគួរតម្កល់ខ្លួនទុកក្នុងការស្គាល់ប្រមាណព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាការស្គាល់ប្រមាណគឺល្អសពកាលដូចជាការស្គាល់ប្រមាណក្នុងអាហារក្នុងការនិយាយការធ្វើនិងការព្យាយាមជាដើម50ជីវិតចាំបាច់ត្រូវប្រើគុណធម៌មនុស្សក្រសម្បត្តិទ្រព្យពិតជាមួយនឹងមនុស្សអ្នកមានទ្រព្យតែធ្វើខ្លួនដូចជាមនុស្សក្រនោះរមែងមានសភាពមិនដូចគ្នាមនុស្សក្រពិតមានទឹកមុខសៅមងមិនស្រស់បោះឡាក់ឯចំណែកអ្នកមានទ្រព្យតែធ្វើខ្លួនដូចជាមនុស្សក្រព្រោះហេតុណាមួយនោះរមែងមានទឹកមុខថ្លាស្រស់បោះព្រោះនេះជាផ្នែកចិត្តតែជារូបកើតពីចិត្តសេចក្តីខាងលើនេះយ៉ាងណាមនុស្សសាមញ្ញជាមួយនឹងអ្នកដែលមានចិត្តប្រសើរមាននៅគុណធម៌ខ្ពង់ខ្ពស់នោះក៏យ៉ាងនោះដែរគឺអ្នកមានចិត្តប្រសើរមាននៅគុណធម៌ខ្ពង់ខ្ពស់សូម្បីធ្វើខ្លួនដូចជាមនុស្សសាមញ្ញក៏មានសភាពមិនដូចគ្នាដែរដោយចំពោះនៅពេលដែលមានហេតុការណ៍កើតឡើងហើយត្រូវប្រើគុណធម៌គេរមែងប្រើបានទាន់ពេលដូចអ្នកមានទ្រព្យច្រើនរមែងប្រើទ្រព្យទាន់ពេលដូច្នោះឯង51មិនមែនមានប្រាក់មានអ្វីគ្រប់យ៉ាងនោះទេមិនមែនមានប្រាក់អាចមាននៅអ្វីគ្រប់យ៉ាងនោះទេដូចជាមិនចាស់មិនឈឺមិនស្លាប់មិនព្រាត់ប្រាសមិនមានអកុសលវិបាកមានតែកុសលវិបាកជាសុខតែម្យ៉ាងជាដើមប៉ុន្តែបើមានគុណធម៌ក្នុងចិត្តសន្តានផងសូម្បីមិនមាននៅរបស់នោះក៏សុខចិត្តដែរក្នុងជីវិតរាល់ថ្ងៃត្រូវប្រើប្រាស់គុណធម៌ច្រើនណាស់ទើបបានសុខមានជាអាចដូចជាសេចក្តីអត់ធន់ក្នុងការរងចាំអត់ធន់ទទួលអនិច្ចារម្មណ៍ទាំងពួងមានសេចក្តីសន្តោសចេះព្រមចេះល្មមមាននៅស្មារតីភ្លឺស្វាងនិងមាននៅបញ្ញាកាត់បង់នៅសេចក្តីប្រាថ្នាផ្សេងដោយដឹងថាអ្វីមានហេតុទើបកើតឡើងអ្វីដែលមិនមានព្រោះអត់ហេតុមិនមែនចេះតែអន្តេសាបង្ខំចង់បាននោះឡើយ52សច្ចធម៌នៃជីវិតពិតគួរដឹងសច្ចធម៌រមែងមាននៅសភាពពិតប្រចាំសង្ខារគ្រប់យ៉ាងនិងរមែងសម្ដែងនៅការពិតជានិច្ចទោះជាអ្នកណាដឹងអ្នកណាមិនដឹងក៏ដោយដូចជាការមិនទៀងនៃសភាវៈទាំងពួងការតាំងនៅដោយហេតុដោយបច្ច័យការទ្រាំស្ថិតនៅមិនបាននិងការនៅក្រៅពីការបង្គាប់បញ្ជាដែលពោលដោយសរុបគឺអនិច្ចំទុក្ខំអនត្តានោះឯងនេះជាសច្ចធម៌នៃសភាវៈគ្រប់យ៉ាងការកំណត់ដឹងធម្មនិយមទំនៀមរបស់ធម៌បានយ៉ាងច្បាស់ប្រកបនឹងឯងដែលធ្វើឲ្យលះបង់នៅសេចក្តីប្រកាន់រមែងឲ្យកាមមិនមានទុក្ខជាផលសឹងដែលជាកម្ពូលនៃសេចក្តីប្រាថ្នារបស់មនុស្សនិងសត្វលោកទាំងពួង53ចិត្តបានសុខហើយបញ្ហាត្រូវចប់ដើម្បីសេចក្តីសុខផ្លូវកាយយើងត្រូវងូតទឹកជំរះគ្រឿងសៅមងត្រូវតមចំណីទាស់ផ្សេងត្រូវបំពន់អាហារល្អត្រូវសម្រាកឲ្យបានគ្រប់គ្រាន់និងត្រូវប្រើថ្នាំកម្ចាត់រោគទីផងដើម្បីសេចក្តីសុខផ្លូវចិត្ត
យើងត្រូវមានសិលគឺការមិនធ្វើនៅបាបទាំងពួងនេះដូចជាការងូតទឹកនិងការតមចំណីទាស់តាមផ្លូវកាយដែរត្រូវបំពន់អាហារល្អគឺធម្មមេហាបានដល់កុសលធម៌ទាំងពួងដែលត្រូវបំពេញត្រូវសម្រាកឲ្យបានគ្រប់គ្រាន់គឺសម្រាកពីអកុសលនិវរណៈឬអកុសលវិតកៈដោយសមាធិភាវនាព្រោះកាមឆន្ទៈព្យាបាទៈនិវរណៈជាដើមនេះធ្វើឲ្យខូចសុខភាពផ្លូវចិត្តដោយអ្នកដែលទទួលទានដំណេកមិនលក់នាំឲ្យខូចសុខភាពផ្លូវកាយដូច្នោះដែរសំខាន់បំផុតគឺចិត្តមិនមានរោគកិលេសគ្រប់ប្រភេទគឺជារោគរបស់ចិត្តដូច្នេះត្រូវអប់រំចម្រើនវិបស្សនាដើម្បីសេចក្តីសុខរបស់ចិត្តនៅត្រង់មិនមានរោគ54សុខពិតមិនចាំបាច់ដណ្ដើមគ្នាមាសប្រាក់សម្បត្តិទ្រព្យក្នុងលោកគឺមានកំណត់ចំនួនកាលបើមានមនុស្សត្រូវការចង់បានច្រើនវារមែងមានការដណ្ដើមធ្វើឲ្យអ្នកផ្សេងមានសេចក្តីដឹងខ្លួនថាมันគ្រប់គ្រាន់រីឯសេចក្តីស្ងប់ចិត្តវិញជាសេចក្តីសុខខាងក្នុងมันមានកំណត់ចំនួនថាប៉ុណ្ណេះឬប៉ុណ្ណោះឡើយធ្វើឲ្យកើតបានក្នុងខ្លួនឯងដូច្នេះទើបមិនត្រូវទៅដណ្ដើមពីអ្នកដទៃណាឡើយការដែលម្នាក់មានសេចក្តីសុខស្ងប់ច្រើនរមែងមិនជំទាស់រារាំងដល់សេចក្តីសុខស្ងប់របស់អ្នកដទៃណាទាំងអស់ផ្ទុយមកវិញគឺមានតែបើកផ្លូវឲ្យអ្នកដទៃមានសេចក្តីសុខស្ងប់ច្រើនឡើងទៀតផងរឿងនេះគ្រប់គ្នាមានសិទ្ធិស្មើគ្នាក្នុងការសម្រេចនៅសេចក្តីសុខស្ងប់ឲ្យខ្លួនឯងការយកឈ្នះខ្លួនឯងបានគឺជាការជួយឲ្យអ្នកដទៃមានឱកាសស្វែងរកសេចក្តីសុខស្ងប់ឲ្យដល់ខ្លួនគេបានដែរ55ដើម្បីសេចក្តីសុខផ្លូវចិត្តត្រូវកុំសង្ឃឹមដូចតទៅ1កុំសង្ឃឹមការយកចិត្តយកថ្លើមពីអ្នកដទៃ2កុំសង្ឃឹមការដែលអ្នកដទៃត្រូវដឹងគុណរបស់ខ្លួន3កុំសង្ឃឹមពាក្យសរសើរនិងការលើកតម្កើងជាដើម4កុំសង្ឃឹមការដែលអ្នកនេះទៅជាយ៉ាងនោះអ្នកនោះមកជាយ៉ាងនេះសន្តានមនុស្សមិនដូចគ្នាទេគេរមែងប្រព្រឹត្តទៅតាមសន្តានរបស់គេមិនមែនតាមដែលយើងចង់ឡើយម្យ៉ាងទៀតសត្វលោករមែងប្រព្រឹត្តទៅតាមកម្មរៀងខ្លួនត្រូវបដិបត្តិដូចតទៅ1កាត់បន្ថយសេចក្តីត្រូវការរបស់ខ្លួនឲ្យនៅសល់ត្រឹមតែរបស់ដែលចាំបាច់ពិតមនុស្សដែលមិនមានសេចក្តីត្រូវការជាអ្នកមានបានជាងមនុស្សដែលមានតែរបស់ច្រើន2ស្វែងរកការចេះដឹងនិងសេចក្តីស្ងប់ក្នុងជីវិត3ស្វែងរកឱកាសសម្រាប់ធ្វើសេចក្តីល្អនិងធ្វើសេចក្តីល្អឲ្យសមល្មមនឹងឱកាសដែលមាន56ដឹងការពិតហើយអាចទ្រាំបានអ្វីសុទ្ធតែមានការពិតប្រចាំទូសភាវៈខ្លួនឯងមានហេតុមានផលនិងមានការកំណត់ត្រឹមត្រូវយើងត្រូវសិក្សាការពិតដើម្បីប្រយោជន៍ដល់ក្រៃលែងដែលជាការមិនមានទុក្ខតាមផ្លូវចិត្តក្នុងជីវិតប្រចាំថ្ងៃកាលបើដឹងការពិតរមែងមានសេចក្តីអត់ទ្រាំឬទ្រាំបានដោយមិនលំបាកក្នុងចិត្តឡើយដូចជាការហាលសម្ពុតឲ្យស្ងួតដាំទឹកឲ្យពុះជាដើមសុទ្ធតែត្រូវរងចាំព្រោះវាមានពេលវេលារបស់វាអ្វីទៀតច្រើនណាស់ក្នុងជីវិតដែលយើងត្រូវចេះរងចាំនៅផលសម្រេចនោះដោយយើងមិនអាចចេះតែបង្ខំបានឡើយសូមកុំភ្លេចថាអ្វីដែលកើតឡើងសុទ្ធតែមានការពិតក្នុងខ្លួនឯងមានហេតុមានផលត្រឹមត្រូវការដឹងច្បាស់ហើយអាចទទួលយកបានដោយស្មារតីទ្រាំបានព្រមទាំងមិនប្រកែកប្រកាន់ទៀតផង57ចេះដឹងពីជីវិតពិតជាដោះបញ្ហាបានអ្នកដែលមិនចេះដឹងក្នុងគ្រឿងយន្តកាលដែលគ្រឿងយន្តខូចក៏ខំព្យាយាមកែខៃយ៉ាងអន្ទះសារទោះជាអស់ពេលយូរយ៉ាងណាក៏មិនសម្រេចដែរអាចនាំឲ្យខូចលើសដើមទៀតផងចំណែកជាងដែលជាអ្នកចេះជំនាញក្នុងគ្រឿងយន្តវិញកាលត្រួតមើលហើយគ្រឿងយន្តខ្លះនោះគ្រាន់តែបន្តក់ប្រេងក៏ប្រព្រឹត្តទៅជាប្រក្តីបានសេចក្តីខាងលើនេះយ៉ាងណាអ្នកដែលមិនបានចេះដឹងក្នុងរឿងជីវិតជាមួយនឹងអ្នកដែលចេះដឹងក៏យ៉ាងនោះដែរ
កាលដែលមានបញ្ហាជីវិតកើតឡើងអ្នកមិនចេះដឹងរមែងខ្វាយខ្វល់ហើយដោះស្រាយមិនបានសម្រេចអ្វីឡើយមានតែបង្កបញ្ហាថែមទៀតចំណែកអ្នកចេះដឹងពិតៗក្នុងរឿងជីវិតរមែងមិនមាននៅកង្វល់ហើយដោះស្រាយបានដោយងាយ58ម្លប់ធัวម្លប់ជីវិតពេលរដូវក្តៅថ្ងៃត្រង់ស្ងប់ខ្យល់នៅកណ្ដាលវាលមានកម្ដៅក្តៅខ្លាំងណាស់ប៉ុន្តែដើមឈើក៏ស្ថិតនៅទ្រាំទ្រទទួលកម្ដៅថ្ងៃយ៉ាងគួរឲ្យសរសើរមើលចុះមើលដើមឈើដែលឲ្យម្លប់ដ៏ត្រជាក់ដល់មនុស្សនិងសត្វរមែងធន់ទ្រាំនឹងកម្ដៅព្រះអាទិត្យតាមធម្មជាតិរបស់ខ្លួនមនុស្សក៏ដូចគ្នាអ្នកដែលជាទីពឹងជាម្លប់ត្រជាក់នៃអ្នកដទៃខ្លួនឯងត្រូវមាននៅសេចក្តីអត់ធន់តស៊ូជាមួយនឹងសេចក្តីលំបាកមើលមេដាបេដាចុះដែលលោកទាំងពីរជាទីពឹងរបស់កូនតើលោកព្រមលំបាកយ៉ាងណាខ្លះព្រះធម៌ដែលសម្រេចបានមកពីការព្យាយាមដ៏ខ្លាំងក្លារមែងជាម្លប់របស់ចិត្តមនុស្សល្អរមែងធ្វើជាម្លប់ឲ្យជីវិតខ្លួនឯង59គុណសម្បត្តិដល់ព្រមជីវិតរុងរឿងមនុស្សខ្លះឆ្លាតល្មមអាចអាស្រ័យការឆ្លាតរបស់ខ្លួនធ្វើជីវិតឲ្យរុងរឿងបានតែខ្វះឧបនិស្ស័យដែលល្អខ្វះការហ្វឹកហាត់អប់រំធ្វើឲ្យភាពឆ្លាតរបស់ខ្លួនដែលមានពីកំណើតមកនោះត្រូវនាំទៅប្រើប្រាស់ក្នុងផ្លូវដែលមិនជាប្រយោជន៍ដូចជាអ្នកមានទ្រព្យតែប្រើប្រាស់ក្នុងផ្លូវខុសមនុស្សខ្លះមានឧបនិស្ស័យល្អតែខ្វះការឆ្លាតទើបសម្រេចប្រយោជន៍បានតិចមនុស្សខ្លះឆ្លាតផងមានឧបនិស្ស័យល្អផងតែខ្វះការព្យាយាមដូចអ្នកដែលមានកាំបិតស្អាតល្អហើយសាច់ដែកល្អទៀតតែម្ចាស់មិនបានយកទៅធ្វើឲ្យសម្រេចប្រយោជន៍មនុស្សយើងរមែងចម្រើនរុងរឿងក្នុងជីវិតទៅបានលុះត្រាតែប្រកបព្រមដោយគុណសម្បត្តិទាំង3នេះគឺ1ឆ្លាតពីកំណើតព្រោះបដិសន្ធិប្រកបដោយបញ្ញា2មានឧបនិស្ស័យល្អដោយបានសេពគប់នឹងសប្បុរស3មានព្យាយាមត្រូវរហូតដល់ទីបំផុត60ចិត្តច្នៃមានតម្លៃជាងចរណៃទាំងពួងត្បូងពេជ្រមានតម្លៃតាមការសន្មតរបស់មនុស្សសម្បត្តិអ្វីៗដទៃទៀតក៏ដូចគ្នាដែរវាមានតម្លៃទៅតាមការនិយមនិងទៅតាមសេចក្តីត្រូវការរបស់មនុស្សប៉ុន្តែចំពោះគុណធម៌ទាំងពួងវិញគឺមានតម្លៃក្នុងខ្លួនឯងផងថែមទាំងធ្វើឲ្យមនុស្សដែលខ្លួនស្ថិតនៅជាមួយមានតម្លៃទៀតផងដូចស្ករផ្អែមដែលខ្លួនឯងហើយញ៉ាំងម្សៅដែលខ្លួនលាយជាមួយឲ្យទៅជានំដូច្នោះឯងមនុស្សពូកែក្នុងការច្នៃត្បូងច្នៃពេជ្រប៉ុន្តែមនុស្សក្នុងโลกលំបាកនឹងច្នៃចិត្តខ្លួនឯងឲ្យមានពន្លឺរស្មីណាស់ចិត្តដែលច្នៃល្អហើយមានតម្លៃជាងគ្រឿងច្នៃទាំងពួង61លះបង់មានះជាសុខឧត្តមមានះថាខ្លួនឯងប្រសើរជាងគេក៏មិនល្អនាំឲ្យលើកតម្កើងខ្លួនមាក់ងាយអ្នកដទៃមានះថាខ្លួនឯងអន់ជាងគេក៏មិនល្អដែរគឺនាំឲ្យមើលងាយមើលថោកខ្លួនឯងខូចចិត្តមានះថាខ្លួនឯងស្មើនឹងគេក៏មិនល្អទៀតនាំឲ្យមានការប្រជែងរឹងរូសច្រណែនក្នុងជីវិតដែលល្អមនុស្សយើងគូគោរពទុនភ្លុនព្រមស្ដាប់និងបដិបត្តិដល់គ្នាទៅវិញទៅមកតាមប្រពៃណីទំនៀមទម្លាប់ដ៏សមរម្យដល់ពេលគោរពគឺគោរពដល់ពេលទុនភ្លុនគឺទុនភ្លុនដល់ពេលស្ដាប់គឺព្រមស្ដាប់ដល់ពេលរឹងពឹងត្រូវរឹងពឹងពោលគឺបង្គាប់ខ្លួនឯងឲ្យចូលទៅក្នុងស្ថានភាពនិងបុគ្គលទាំងពួងបានដោយល្អមនុស្សដែលឆ្លាតក្នុងការបង្គាប់ខ្លួនឯងលោកហៅថាជាអ្នកធ្វើខ្លួនឲ្យសមរម្យអាចចងចិត្តមនុស្សនៅជុំវិញខ្លួនបាន62ស្គាល់ខ្លួនឯងពិតជីវិតមាំមួនឆ្កែមិនបានអន់ចិត្តដោយហេតុថាមនុស្សយើងមិនសំពះវានោះទេទោះជាមនុស្សយើងយកជើងលេងក្បាលវាក៏វាមិនប្រកាន់ដែរសេចក្តីនេះព្រោះវាព្រមទទួលនៅអ្វីៗតាមសភាពខ្លួនជាសត្វតិរិច្ឆានជីវិតមនុស្សពិតជាប្រសើរជាងសត្វតិរិច្ឆានព្រោះបដិសន្ធិដោយផលបុណ្យប៉ុន្តែក្នុងរវាងការកើតនិងការស្លាប់រមែងមានផលបុណ្យនិងផលបាបដូរផ្លាស់គ្នាជានិច្ច
អ្នកតាមដានរឿងជីវិតដោយសតិទើបបានដឹងថាជីវិតមួយផ្នែកជាវិបាករបស់កម្មមួយផ្នែកទៀតកំពុងសាងកម្មនៅពេលជីវិតជាអកុសលវិបាកជីវិតតែងទទួលអារម្មណ៍មិនល្អពិតមែនតែខ្លួនជាមនុស្សមិនមែនឆ្កែប៉ុន្តែគូកំណត់ដឹងអកុសលវិបាកពិតៗទើបមិនប្រកាន់ហើយនៅដោយការស្ងប់ចិត្តទៅបាន63ចិត្តសុទ្ធដឹងនៅអារម្មណ៍មនុស្សយើងសប្បាយចិត្តនៅក្នុងលោកព្រោះដឹងខ្លួនថាខ្លួនជាអ្នកដឹងអារម្មណ៍នោះប៉ុន្តែលុះដល់មានអារម្មណ៍មិនល្អមកប៉ះទប់ព្រោះខ្លួនជាអ្នកទទួលនោះឯងទើបកើតទុកតាមផ្លូវចិត្តតាមធម៌បរមត្ថពិតគឺត្រឹមតែវិញ្ញាណតាមទ្វារ6ទ្វារណាមួយប៉ុណ្ណោះដែលកើតឡើងមកទទួលដឹងនៅអារម្មណ៍ក្នុងលោកដោយមិនមានខ្លួនយើងខ្លួនគេឬសត្វបុគ្គលណាជាអ្នកដឹងអារម្មណ៍នោះឡើយការចម្រើនសតិប្បដ្ឋានវិបស្សនាគឺប្រព្រឹត្តទៅដើម្បីដឹងការពិតនៃបរមត្ថកាលជាច្បាស់ហើយទើបឃើញថាលោកនេះមិនគួរឲ្យត្រេកអរទេលោកនេះមិនគួរប្រកាន់ថាជារបស់មមួនឡើយ64ធម៌ទាំងឡាយចាប់ផ្ដើមពីចិត្តទៅមុនសេចក្តីល្អឬអាក្រក់ទាំងឡាយចាប់ផ្ដើមពីចិត្តទៅមុនចិត្តជាអ្នកសាងនៅចិន្តានាការគំនិតល្អឬអាក្រក់ជាធម្មជាតិដែលមានអំណាចដាច់ខាតក្នុងការឲ្យសុខឬឲ្យទុក្ខដល់បុគ្គលមនុស្សដែលមានសេចក្តីសុខព្រោះមានចិត្តជាសុខមនុស្សដែលមានទុក្ខក៏ដូចគ្នាព្រោះមានចិត្តជាទុក្ខចិត្តគឺជាធម្មជាតិដែលមានសេចក្តីសំខាន់ដល់ក្រៃលែងក្នុងរឿងសុខទុក្ខនៃជីវិត65បានជាមនុស្សល្អព្រោះចិត្តប្រសើរមនុស្សដែលយើងព្រមទទួលថាជាមនុស្សល្អនោះព្រោះគេបានធ្វើល្អនិងនិយាយល្អទាំងនេះព្រោះមកអំពីមានការគិតល្អជាមូលដ្ឋានអាចនិយាយម្យ៉ាងទៀតថាគេតាំងចិត្តធ្វើជាមនុស្សល្អហើយក៏ប្រព្រឹត្តតាមការតាំងចិត្តនោះក្នុងโลกនេះมันមានអ្វីដែលសំខាន់សម្រាប់យើងជាងមនុស្សយើងជាមនុស្សល្អនោះឡើយជំនួសការដែលយើងចង់ឲ្យអ្នកដទៃធ្វើសេចក្តីល្អឲ្យយើងគឺយើងត្រូវព្យាយាមធ្វើសេចក្តីល្អឲ្យខ្លួនឯងទៅតាមដែលយើងត្រូវការសេចក្តីល្អដែលយើងធ្វើដោយខ្លួនឯងទើបមានអានុភាពដល់ចិត្តជាពិតប្រាកដគឺធ្វើឲ្យចិត្តបានសុខស្ងប់កាលចិត្តសុខស្ងប់ហើយអ្វីក៏រៀបរយទៅផងដែរ66យ៉ាងណាសម្រាប់នៅលើចិត្តរបស់មនុស្សសំខាន់សម្រាប់មនុស្សខ្លួនឯងណាស់មានតម្លៃជាទីបំផុតត្រូវថែទាំឲ្យក្រៃលែងមនុស្សនឹងទៅជាបុគ្គលយ៉ាងណាគឺស្រេចហើយតែនឹងចិត្តរបស់គេនោះឯងទូយ៉ាងព្រះសទ្ធត្ថដែលក្រោយមកបានជាព្រះសម្មាសម្ពុទ្ធក៏ព្រោះមកអំពីព្រះទ័យរបស់ព្រះអង្គដែរមនុស្សធម្មតាតែក្រោយមកបានក្លាយជាព្រះអរហន្តជាទីគោរពបូជានៃមនុស្សនិងទេវតាទាំងឡាយព្រោះចិត្តរបស់លោកប្រាសចាកកិលេសរីឯមនុស្សមានមុខមាត់ស្អាតបាតខ្លះតែជាទីរង្គៀសដល់មនុស្សទាំងឡាយព្រោះចិត្តអាក្រក់ហើយធ្វើអាក្រក់និយាយអាក្រក់ទៅតាមចិត្តដែលអាក្រក់នឹងឯង67អាក្រក់ឬល្អនឹងហែតាមក្រោយចិត្តចំពោះចិត្តមានសេចក្តីសំខាន់យ៉ាងណាអ្នកសិក្សាអំពីចិត្តអាចឃើញច្បាស់បានអ្នកដែលមានជោគល្អជាទីបំផុតគឺជាអ្នកដែលអាចធ្វើចិត្តឲ្យជាសុខបានរាល់ថ្ងៃនិងសេចក្តីស្ងប់ដ៏ពិតប្រាកដនៃចិត្តនោះឯងត្រូវចាំថាបើចិត្តអាក្រក់ហើយអ្វីទៀតដែលអាក្រក់នឹងតាមមកតែបើចិត្តល្អវិញសេចក្តីល្អគ្រប់យ៉ាងនឹងមកតាមក្រោយដោយកង់រទេះវិលតាមស្នាមជើងគោដែលអូសនៅរទេះនោះដូច្នោះដែរ68រួចពីបាព្រោះគុណព្រះធម៌ទីឃាវុកុមារមិនបានប្រហារព្រះរាជាដើម្បីសងសឹកមិនមែនព្រោះដោយសារបានទទួលប្រាក់លានកោតនោះទេតាមពិតព្រោះនឹកឃើញដល់អាវាតរបស់ព្រះបិតានិងព្រោះសុចរិតកម្មតែប៉ុណ្ណោះសេចក្តីល្អមានតម្លៃណាស់មិនអាចយកប្រាក់ប៉ុណ្ណាទិញបានឡើយព្រោះហេតុដូច្នេះហើយទើបអ្នកប្រព្រឹត្តល្អទាំងឡាយឃើញគុណព្រះធម៌ចូលខ្លួនពេលណាមនុស្សលោកក៏បានរួចពីបាបពេលនោះដែរ69មនុស្សមានចិត្តខ្ពស់មិនឲ្យចំនួនរីករាលដាលមនុស្សយើង
ដែលនៅរួមគ្នាក្នុងសង្គមរមែងមានចិត្តមិនស្មើគ្នាឡើយមានអន្ត្រីទុនខ្សោយជាងគ្នាមនុស្សខ្លះមានកិលេសស្រាលស្ដើងខ្លះទៀតមានកិលេសក្រាស់មនុស្សខ្លះសុភាពរៀបសារខ្លះទៀតច្រងេងច្រងាងច្រលើសបើសដោយអំណាចនៃកិលេសទើបមានការប្រព្រឹត្តប៉ះពាល់ដល់អ្នកដទៃឡាក់អ្នកបដិបត្តិធម៌ទើបត្រូវមានសេចក្តីអត់ធន់ដែលជាគុណជាតិដុតនៅកិលេសអត់ធន់ចំពោះពាក្យសម្ដីចាក់ដោតពាក្យត្រគោះបោះបោកខ្វះការគោរពជាដើមអ្នកបដិបត្តិធម៌មិនប្រាថ្នាឲ្យចំនួនរីករាលដាលដល់ពុគណៈឡើយត្រូវបានពន្លត់ត្រឹមខ្លួនឯង70មនុស្សយើងសំខាន់សម្រាប់ខ្លួនឯងណាស់ក្នុងជីវិតមនុស្សយើងនេះទោះបីមានអ្នកណាជាសត្រូវក៏មិនកាចអាក្រក់ដោយខ្លួនឯងជាសត្រូវនឹងខ្លួនឯងដែរអ្នកដទៃជាសត្រូវអាចល្មមរកផ្លូវការពារបានខ្លួនឯងក៏ខំការពារខ្លួនញាតិមិត្តក៏ជួយការពារនគរបាលយោធាក៏អាចជួយការពារបានដែរទោះបីសត្រូវនោះប្រទុសរាយរហូតដល់ស្លាប់ព្រោះការពារមិនបានក៏មិនមែនត្រូវទៅអបាយភូមិនោះឡើយបើយើងជាមនុស្សប្រព្រឹត្តល្អហើយផ្ទុយមកវិញបើយើងជាសត្រូវនឹងខ្លួនឯងនោះដោយមានការប្រព្រឹត្តអាក្រក់វាចាក់សេចក្តីល្អជាប្រក្តីតើអ្នកណានឹងជួយការពារបានក្នុងសេចក្តីនេះមានទំនងដូចគ្នាដែរអ្នកណាជួយជ្រោមជ្រែងឬធ្វើឲ្យក្តីគឺមិនអាចដូចធ្វើដោយខ្លួនឯងឡើយឪពុកម្ដាយញាតិមិត្តបងប្អូនធ្វើបានត្រឹមតែជួយដាស់តឿនប៉ុណ្ណោះឯការចុះដៃធ្វើគឺខ្លួនយើងផ្ទាល់ឪពុកម្ដាយញាតិមិត្តបងប្អូនធ្វើបានត្រឹមតែជួយដាស់តឿនប៉ុណ្ណោះឯការចុះដៃធ្វើគឺខ្លួនយើងផ្ទាល់71ចិត្តតម្កល់ខុសអាក្រក់ក្រៃលែងតិសោតិសង្យន្តាំងកយិរាវេរីវាបណៈវេរិណੰមិច្ឆាបនិហេតាំងចិត្តតាំងបាបយោណੰតតោករេចោលឃើញចោលឬមនុស្សដែលមានពៀឃើញមនុស្សដែលមានពៀនឹងគ្នាហើយរមែងធ្វើសេចក្តីវិនិច្ឆ័យអន្តរាយហិនហោចណាមួយដល់គ្នានឹងគ្នាជាមិនខានឡើយឯចិត្តដែលបុគ្គលតម្កល់ទុកខុសហើយក៏បីធ្វើបុគ្គលនោះឲ្យអាក្រក់ជាងសេចក្តីវិនិច្ឆ័យដែលពួកចោលនិងមនុស្សមានពៀវិរិយធ្វើដល់គ្នានឹងគ្នានោះទៅទៀតព្រះគាថាធម្មបទនេះនៅក្នុងចិត្តវៈព្រះអង្គប្រារព្ធនន្តគោបាលដែលត្រូវគេប្រហារជីវិតព្រោះបាបកម្មតាមទណ្ឌដែលឈ្មោះថាចិត្តព្រោះជាធម្មជាតិដែលសន្សំនៅកម្មនិងជាធម្មជាតិឲ្យសម្រេចនៅវិបាកម្យ៉ាងទៀតចិត្តជាធម្មជាតិដឹងច្បាស់នៅអារម្មណ៍មនុស្សសត្វបុគ្គលអ្នកដឹងអារម្មណ៍ក្រៅអំពីចិត្តទៀតពុំមានឡើយ72ចិត្តតម្កល់ត្រូវល្អក្រៃលែងអ្នកតាំងមេត្តាបេតាកយិរាអញ្ញេវាបិចញាតកាសម្មាបនិហេតាំងចិត្តតាំងសេយសោអ្នកតតោករេមេត្តាបិតាឬពួកញាតិដទៃទៀតមិនអាចធ្វើនៅហេតុនោះឲ្យបានឡើយប៉ុន្តែចិត្តដែលបុគ្គលតម្កល់ទុកត្រូវហើយក៏បីធ្វើនៅបុគ្គលនោះឲ្យប្រសើរជាងហេតុនោះទៅទៀតព្រះគាថាធម្មបទនេះនៅក្នុងចិត្តវៈព្រះអង្គប្រារព្ធព្រះសោរិយថេរដែលត្រូវបានសម្រេចជាព្រះអរហន្តព្រោះមកពីការតម្កល់ចិត្តត្រូវដោយប្រពៃដែលឈ្មោះថាចិត្តព្រោះជាធម្មជាតិសន្សំសន្តានគឺសន្សំនៅអ្វីៗដែលសម្រេចក្នុងចវនកិច្ចហើយនោះចិត្តសន្សំទាំងកុសលទាំងអកុសលព្រោះហេតុនេះទើបគូឃើញច្បាស់ថាចិត្តមិនមែនជាទូខ្លួនយើងឡើយហើយក៏មិនមាននៅសភាវៈណាមផ្សេងទៀតជាទូខ្លួនយើងដែរ73សុខចិត្តខ្លួនឯងជាគោលសំខាន់ក្នុងជីវិតពាក្យសរសើរនិងពាក្យនិន្ទាននោះនឹងយកឲ្យប្រកបមិនបានឡើយមនុស្សល្អសែនល្អក៏នៅតែគេនិន្ទាកាលបើគេមិនពេញចិត្តឯមនុស្សអាក្រក់សែនអាក្រក់គង់មានគេសរសើរព្រោះគេពេញចិត្តព្រោះហេតុដូច្នោះផ្លូវដែលល្អជាទីបំផុតសម្រាប់យើងគឺគេសរសើរក៏ដោយគេនិន្ទាក៏ដោយយើងធ្វើតែការដែលជាទូនាទីរបស់យើងឲ្យល្អបំផុតតាមសមត្ថភាពដែលមានបុណ្យយើងធ្វើបាបយើងមិនសាងយើងមានសេចក្តីសុខចិត្តរបស់យើងសេចក្តីសុខចិត្តនេះឯងអ្នកណាធ្វើជំនួសយើងពុំបានឡើយ74វិមានសុខក្រៃលែងជាងវិមានសួគ៌សេចក្តីសុខណានាទាំងអស់ទាំងក្នុងលោកទេវលោកព្រហ្មលោកស្មើដោយសេចក្តីសុខចិត្តពុំមានឡើយចិត្តដែលមាននៅសេចក្តីសុខព្រោះបានទូលមានអប់រំ
ព្រោះការតាមថែរក្សាជានិច្ចនិងព្រោះបានកំចាត់បងនៅរោគគឺកិលេសមនុស្សយើងអាចសាងនៅវិមានសុខក្រៃលែងជាងវិមានសួគ៌ហើយអាចចូលទៅនៅបានក្នុងអត្តភាពខ្លួនឯងព្រោះហេតុដូច្នេះមនុស្សអ្នកប្រាថ្នាសេចក្តីសុខសម្រាប់ខ្លួនក៏បីទូមានចិត្តរបស់ខ្លួនឲ្យបានជានិច្ចសាងនៅវិមានសុខពោលគឺចិត្តស្ងប់នៅកង្វល់75សេចក្តីល្អមានអំណាចធំក្រៃលែងសេចក្តីល្អគឺជាគុណធម៌មានអំណាចសំខាន់ដ៏ក្រៃលែងនៅក្នុងខ្លួនមនុស្ស1ធ្វើឲ្យបានជាទីគោរពជាទីលើកតម្កើងនៃមនុស្សទាំងឡាយរិទ្ធតែមានច្រើនរិទ្ធតែល្អ2មិនមានអ្នកណាទម្លាយបានឡើយក្រៅពីខ្លួនឯង3អ្នកមាននៅគុណធម៌ខ្លួនឯងក៏សប្បាយចិត្តមានចិត្តជាសុខជាផលឲ្យឃើញច្បាស់ក្នុងបច្ចុប្បន្នទាន់ភ្នែក4អ្នកដទៃដែលចូលមកអាស្រ័យក៏បាននឹងមលុបត្រជាក់ជាសុខផងដែរ5มันមានការនិយាយអួតអាងมันមានការចាំបាច់ត្រូវឃោសនាបបួលនរណាឲ្យមកជឿតែនេះជាសេចក្តីពិតក្នុងខ្លួនឯងជាគុណតម្លៃនៃសេចក្តីល្អ6សេចក្តីល្អមានអំណាចថិតថេរយឺនយូរល្អប្រសើរជាងអំណាចអាជ្ញាណាទាំងអស់ជាអំណាចដ៏បរិសុទ្ធ7អាចកំចាត់សត្រូវគឺកិលេសក្នុងខ្លួនឯងបាន76សុខព្រោះការងារប្រឆាចទោសកុំរកសេចក្តីសុខអំពីការខ្ជិះខ្ជាយទ្រព្យសម្បត្តិនិងអំពីការខ្ជិលឡើយចូលស្វែងរកសេចក្តីសុខអំពីការងារឬខំប្រឹងធ្វើការសិក្សាស្វែងរកការចេះដឹងនិងប្រឹងឲ្យចិត្តសន្តានប្រកបដោយគុណគឺសេចក្តីល្អជានិច្ចរាល់ថ្ងៃសូមអធិដ្ឋានក្នុងចិត្តឲ្យខ្លួនឯងមាននៅឥស្សរភាពក្នុងការបំពេញសេចក្តីល្អសាងនៅសេចក្តីស្ងប់ក្នុងចិត្តរបស់ខ្លួនក្នុងលោកនេះគ្មានអ្នកណាមកគៀបសង្កត់មិនឲ្យយើងមានសេចក្តីសុខផ្លូវចិត្តក្រៅពីកិលេសក្នុងចិត្តរបស់ខ្លួនឯងឡើយ77ស្រវឹងនឹងពាក្យសរសើរចិត្តមិនស្ងប់ស្រវឹងនឹងពាក្យសរសើរដោយបរិភោគស្រាពិសេសរមែងចង់បានការសរសើររឿយបើមានអ្នកណាតេះឌីលអ្វីបន្តិចបន្តួចក៏ទាស់ចិត្តហើយក៏ជាទុក្ខនៅពេលដែលស្រវឹងហើយក៏មិនងាយនឹងដឹងថាពាក្យសរសើរណាផ្លមពាក្យសរសើរណាពិតដោយចំពោះណាស់នោះគឺអ្នកស្ថិតនៅក្នុងឋានៈខ្ពស់គឺងាយក្នុងការទទួលនៅពាក្យសរសើរផ្លមណាស់គ្រោះថ្នាក់ដ៏ធំមួយគឺធ្វើអ្វីខុសធ្វើអ្វីមិនត្រឹមត្រូវហើយមិនមានអ្នកណាក្លាហានមកនិយាយតេះឌីលចំពោះមុខគេបណ្ដោយឲ្យធ្វើតាមចិត្តមិនត្រឹមតែប៉ុណ្ណោះគេថែមទាំងរកចំណុចសរសើរពីនេះពីនោះទៀតផងហើយបើមានធ្វើអ្វីត្រូវសំបីបន្តិចបន្តួចក៏គេខំចោមរោមសរសើរបន្ថែមបន្ថយខុសពីការពិតរហូតដល់អ្នកដែលទទួលនៅការសរសើរមានការយល់ខុសថាខ្លួនជាមនុស្សគួរបានទទួលតែការសរសើរតែប៉ុណ្ណោះមិនគួរមានអ្នកណាមកតេះឌីលឡើយយ៉ាងនេះប្រៀបដូចជាក្មេងដែលចូលចិត្តតែរបស់ផ្អែម78សច្ចៈចំពោះខណ្ឌ5គឺទុក្ខមិនមែនសុខទេស្រវឹងនឹងសុខធ្វើឲ្យជាប់នឹងសេចក្តីសុខនោះរហូតដល់គ្រាន់តែមានរឿងត្រូវទុក្ខបន្តិចបន្តួចក៏ទ្រាំមិនបានដែរមនុស្សយើងស្រវឹងនឹងសុខទើបមិនដឹងថាអ្វីជាសេចក្តីពិតម្យ៉ាងទៀតព្រោះអត់បញ្ញាតាមពិតគឺទុក្ខនឹងឯងដែលជាសេចក្តីពិតព្រះអរិយបុគ្គលត្រាស់ដឹងទុក្ខសច្ចៈមិនមែនសុក្ខសច្ចៈឡើយក្នុងសច្ចៈទី1នោះការត្រាស់ដឹងនៅសច្ចៈទើបបានយល់ដឹងអំពីជីវិតខ្លួនឯងនិងជីវិតអ្នកដទៃបានច្បាស់លាស់ការត្រាស់ដឹងនៅសច្ចធម៌ទើបបានយល់ដឹងចំពោះជីវិតខ្លួនឯងនិងជីវិតអ្នកដទៃបានច្បាស់លាស់79រកសុខខ្លួនឯងដោយឲ្យសុខគេការស្វែងរកសេចក្តីសុខដែលគួរឲ្យតេះឌីលក៏មានដែលគួរឲ្យសរសើរក៏មានការស្វែងរកសេចក្តីសុខដើម្បីខ្លួនដោយការផ្ដល់ប្រគល់នៅទុក្ខភ័យឲ្យអ្នកដទៃវាគួរឲ្យតេះឌីលណាស់តែបើមិនបង្កទុក្ខភ័យឲ្យអ្នកដទៃទេជាការគួរឲ្យត្រេកអរហើយបើការស្វែងរកសេចក្តីសុខដើម្បីខ្លួនឯងនោះដោយការផ្ដល់ប្រគល់នៅសេចក្តីសុខឲ្យដល់អ្នកដទៃរបៀបយ៉ាងនេះគួរឲ្យសរសើរមែនទែនអ្នកស្វែងរកសេចក្តីសុខប្រាថ្នាសេចក្តីសុខដើម្បីខ្លួនដោយការបង្កនៅទុក្ខឲ្យដល់អ្នកដទៃរមែងជាមនុស្សច្របូកច្របល់ទៅដោយពៀរមែងមិនផុតចាកពៀវេរាឡើយ80ភ្លើងក្រោតដុតចិត្តក្តៅហើយបាបទៀត
ការខឹងក្រោធធ្វើឲ្យចិត្តសៅហ្មងក្តៅក្រហាយក្រវល់ក្រវាយទោះដេកឬអង្គុយក៏មិនជាសុខដែរនេះគឺជាភ្លើងក្នុងអាស្រ័យនឹងចិត្តណាកើតឡើងរមែងដុតនៅចិត្តនោះដោយភ្លើងអាស្រ័យនឹងអូសណាឆេះឡើងក៏រមែងដុតកំតិចនៅអូសនោះដូច្នោះឯងភ្លើងគឺសេចក្តីក្រោធនេះបើមិនចេះពន្លត់វាទេវានឹងឆេះឲ្យក្តៅជានិច្ចរឿយតទៅបើពន្លត់បានក៏ត្រជាក់សប្បាយដេកនៅជាសុខអ្នកណាស្អប់ខ្ពើមយើងក៏ស្រេចតែគេទៅព្រោះការស្អប់ខ្ពើមបានទម្លាយនៅសុខភាពផ្លូវកាយជាពិសេសផ្លូវចិត្តរបស់គេស្រេចទៅហើយយើងមិនត្រូវស្អប់ត្រឡប់ទៅវិញឡើយការស្អប់ត្រឡប់តបគឺជាការទៅបន្តភ្លើងពីគេយកមកដុតខ្លួនឯងផង81ផ្លូវជីវិតពិតជាត្រូវសិក្សាផ្លូវជីវិតគឺលំបាកជាងផ្លូវដើរធម្មតាក្រៃលែងណាស់ទាំងមានភាពអាថ៌កំបាំងដ៏ខ្លាំងណាស់ទៅទៀតផងការដើរផ្លូវធម្មតាយើងគង់តែមានការសិក្សាដើម្បីឲ្យដឹងផ្លូវទៅមកទើបជាការងាយស្រួលនិងនាំឲ្យរួចផុតពីភយន្តរាយទៀតផងចុះផ្លូវជីវិតវិញមានរឿងអ្វីដែលថាមិនចាំបាច់ត្រូវសិក្សានោះអ្នកដែលមានការចេះដឹងក្នុងផ្លូវជីវិតគឺដឹងថាអ្វីខុសអ្វីត្រូវអ្វីល្អអ្វីអាក្រក់និងអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើហើយព្យាយាមបដិបត្តិតាមដែលបានដឹងដូច្នេះរមែងនាំជីវិតទៅកាន់សេចក្តីសុខស្ងប់បានដោយពិតការសិក្សាអំពីជីវិតជាការកពូននូវបញ្ញាសម្បត្តិរួចហើយព្យាយាមបដិបត្តិតាមដែលបានដឹងនោះដោយកម្លាំងចិត្តដ៏រឹងប៉ឹងសំដៅទៅខាងមុខមិនរាថយនេះឈ្មោះថាយកបញ្ញាមកប្រើឲ្យបានជាប្រយោជន៍ដោយសេចក្តីព្យាយាម82ដឹងថាងងឹតត្រូវរកប្រទីបកាលបើភាពងងឹតគឺអវិជ្ជានៅតែបន្តគ្របសង្កត់ជីវិតការប្រព្រឹត្តពិតជានៅមានខុសកំហុសដែលកើតឡើងដោយភាពងងឹតនោះឯងធ្វើឲ្យជីវិតរឹតតែសៅហ្មងថែមទៅទៀតប្រៀបដូចមនុស្សដែលដើរក្នុងទីងងឹតរមែងភ្លាត់ផ្លាតដួលបោកបានដោយងាយកាលបើដួលនាំឲ្យប្រឡាក់ឬគ្រោះថ្នាក់បាក់ដៃបាក់ជើងធ្វើឲ្យរាងកាយសៅហ្មងឬទ្រុឌទ្រោមដូច្នោះឯងព្រះគាថាធម្មបទជារាវៈកោនុហាសោកិមានន្តោនិច្ចាំងបច្ចលតេសតិអន្តការេណោណទ្ធាបតិបង្ញអ្នកកវេសថៈកាលបើលោកសន្និវាសត្រូវភ្លើងមានរាគៈជាដើមឆេះត្រឡោមជានិច្ចម្ដេចក៏អ្នកសើចម្ដេចក៏អ្នកត្រេកត្រអាលទៅបានអ្នកទាំងឡាយត្រូវងងឹតគឺអវិជ្ជារួមរិទ្ធហើយម្ដេចឡើយមិនស្វែងរកប្រទីបគឺប្រាជ្ញា83ទំនៀមរបស់ពូជដោយទំនៀមកម្មការធ្វើល្អជាទូនាទីរបស់អ្នកដែលស្រឡាញ់អំពើល្អតែការឲ្យផលល្អយ៉ាងណានោះជាទូនាទីរបស់កម្មបុគ្គលមិនអាចបង្ខំតាមចិត្តចង់បានឡើយប្រៀបដោយការធ្វើស្រែដូច្នោះដែរភ្ជួររាស់ដកស្ទូងជាទូនាទីរបស់អ្នកស្រែឯការចេញគួរឲ្យផលវាជាទូនាទីរបស់ដើមស្រូវអ្នកស្រែយំអង្វរដោយការប្រញាប់ចង់បានស្រូវយ៉ាងណាក៏ដើមស្រូវមិនអាចបញ្ចេញគួរមកបានដែរបើនៅមិនទាន់ដល់ពេលទេនោះក្នុងរឿងអ្នកចំការក៏មានទំនងដូចគ្នាបុគ្គលដាំពូជបែបណាក៏រមែងបានទទួលផលបែបនោះទោះជាប្រែคล้ายក៏មិនមែនស្វាយទៅជាក្រូចនោះទេហើយក៏មិនអាចអង្វរកសុំដូរផ្លាស់ឲ្យផលខុសពីពូជដើមនោះបានឡើយ84ទោសៈចាប់សត្វដាក់ក្នុងកន្លែងនៃកំហុសចូលព្យាយាមរងាប់សេចក្តីក្រោធកុំឲ្យកើតឡើងបានបើរងាប់មិនបានភ្លាមទេក៏សូមឲ្យនៅត្រឹមតែក្នុងចិត្តប៉ុណ្ណោះចុះកុំឲ្យប្រកាសតាមមុខតាមអាកប្បកិរិយាឬតាមវិចារឡើយព្រោះបើយើងសម្ដែងចេញមកឲ្យប្រកាសគឺវាជាការឃោសនាឲ្យសេចក្តីអាក្រក់របស់យើងដោយខ្លួនឯងពស់ចាប់កង្កែបលេបឆ្មាចាប់កណ្ដុរស៊ីខ្លាចាប់មរឹកជាចំណីសេចក្តីខឹងក្រោធចាប់សត្វលោកលេបចូលទៅក្នុងកន្លែងនៃកំហុសយើងត្រូវព្យាយាមគ្រប់គ្រងនៅសេចក្តីក្រោធបើមិនដូច្នោះទេនឹងត្រូវសេចក្តីក្រោធចូលមកគ្រប់គ្រងលើយើងជាពិតប្រាកដ85ទ្រុះសិលទ្រុះសុខសិលសែនស័ក្តិសិទ្ធិបុគ្គលអ្នកទ្រុះសិលគឺជាអ្នកបៀតបៀនខ្លួនឯងដោយពិតព្រោះការទ្រុះសិលគឺជាទូកម្មអាក្រក់
ជាធម្មតានៃកម្មអាក្រក់វាមិនមែនឲ្យផលល្អដល់អ្នកធ្វើឡើយអ្នកទ្រុសិលគឺជាចោរតែជាចោរដែលធ្វើនៅសេចក្តីវិនាសឲ្យដល់ខ្លួនឯងដោយដើមឈើដែលត្រូវវ័ជ្រៃរូបរិទ្ធអ្នកមានសិលគឺជាអ្នកមាននៅវត្ថុដ៏ស័ក្តិសិទ្ធិអស្ចារ្យសិលលាងជម្រះនៅមន្ទិលសៅមងក្នុងចិត្តដែលមន្ទិលសៅមងនេះมันអាចលាងជម្រះបានដោយទឹកទន្លេគង្គាជាដើមបានឡើយសិលកំចាត់បងនៅអន្តរាយក្នុងខ្លួនដែលជាអន្តរាយដ៏ក្រៃលែងអន្តរាយនេះมันអាចកំចាត់បងបានដោយអំណាចមន្តវិជាការណានាទាំងអស់86ជីវិតមានសិលខ្ពង់ខ្ពស់ឧត្តមសិលគឺជាគ្រឿងប្រដាប់ដោយវិសេសរបស់មនុស្សទាំងឡាយសិលមានក្លិនក្រអូបផ្សាយទៅគ្រប់ទិសនិងសមគួរគ្រប់កាលសិលមានគុណអំណាចដ៏ខ្ពង់ខ្ពស់ស្ថិតនៅក្នុងបុគ្គលណាបុគ្គលនោះមនុស្សនិងទេវតាគូគោរពបូជាសិលជាចន្ទាឡើងទៅកាន់ទេវលោកសិលជាឧបាយនាំឲ្យបានសម្រេចឈាននិងអភិញ្ញាសិលជាផ្លូវនាំឲ្យបានដល់មហានគរគឺព្រះនិព្វានសិលជាភូមិប្រតិស្ថាននៅសាវកពោធិបច្ចេកពោធិនិងសម្មាសម្ពោធិញ្ញាណសិលនាំឲ្យសម្រេចនៅរបស់ដែលប្រាថ្នាប្រៀបដូចកបព្រឹកឬកែវទឹកក្នុងទេវលោក87សិលជាខ្លឹមសារនៃជីវិតព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយបើអ្នកទាំងឡាយប្រាថ្នាថាអាត្មាអញគប្បីជាទីស្រឡាញ់ជាទីពេញចិត្តជាទីគោរពជាទីលើកដំកើងនៃស័ក្តិព្រហ្មចារីទាំងឡាយអ្នកទាំងឡាយគប្បីធ្វើឲ្យបរិបូរក្នុងសិលទាំងឡាយចុះមនាលអានន្ទកុសលសិលមានការមិនក្តៅក្រហាយជាប្រយោជន៍សិលជាកុលសម្បត្តិដ៏ខ្ពង់ខ្ពស់ក្រៃលែងព្រោះអ្នកមានសិលសំបីកើតក្នុងត្រកូលទាបក៏ជាពូជនីយបុគ្គលរបស់ក្សត្រមហាសាលជាដើមដែរសិលជាអិសរៈមិនទាស័កនៃកិលេសមានកិលេសនាំឲ្យសម្លាប់សត្វជាដើមសិលធ្វើឲ្យជីវិតមានតម្លៃសំបីរស់នៅមួយថ្ងៃក៏ប្រសើរជាងការរស់នៅអស់រយនៃឆ្នាំដែលអត់សិលដែរ88សិលប្រសើរជាងសម្បត្តិទ្រព្យសិលប្រសើរជាងរូបសម្បត្តិព្រោះនាំមកនៅសេចក្តីជ្រះថ្លាដល់ជនទាំងពួងនិងព្រោះជារាជាធិជាដើមគ្របសង្កត់មិនបានសិលប្រសើរជាងវិមានប្រាសាទព្រោះបាននាំមកនៅការត្រជាក់ចិត្តពោលគឺសិលជាវិមានប្រាសាទរបស់ចិត្តសិលប្រសើរជាងក្រុមញាតិព្រោះឲ្យសម្រេចនៅសម្បត្តិខ្ពស់ខ្ពស់ដែលពពួកញាតិមិនអាចឲ្យសម្រេចទៅបានសិលប្រសើរជាងកងទ័ពមន្តអាគមនិងថ្នាំវិសេសណានាទាំងអស់ក្នុងការរក្សាខ្លួនឲ្យស្ថិតនៅក្នុងភាពជាមនុស្សពិតៗមិនឲ្យភាពជាមនុស្សក្នុងចិត្តវិនាសឡើយសិលធ្វើឲ្យអ្នកមានសិលបានជាទីពឹងនៃខ្លួនឯងសិលរមែងរក្សាអ្នកមានសិលក្រៃលែងជាងមេដារក្សាបុត្រនិងក្រៃលែងជាងទេវតារក្សាមនុស្សលោក89ជីវិតគឺការដើរផ្លូវការដើរផ្លូវត្រូវមានទិសដៅយ៉ាងណាមិញជីវិតគឺជាការដើរផ្លូវក៏ត្រូវមានទិសដៅយ៉ាងនោះដែរអ្វីដែលជាទិសដៅនៃជីវិតមនុស្សយើងម្នាក់ៗត្រូវកំណត់ឲ្យបានច្បាស់ជាមួយគ្នានោះត្រូវប្រយ័ត្នវង្វេងនិងប្រយ័ត្នគ្រោះថ្នាក់មានមនុស្សច្រើនណាស់ដែលមិនបានដល់ទិសដៅព្រោះតែសេចក្តីប្រមាថរបស់ខ្លួនឯងដើម្បីកុំឲ្យវង្វេងត្រូវមើលផែនទីជីវិតគឺជាព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងដើម្បីឲ្យរួចពីគ្រោះថ្នាក់ត្រូវប្រយ័ត្នគ្រប់ជំហាននិងត្រូវដឹងថាអ្វីជាគ្រោះថ្នាក់នៃជីវិតមានច្រើនប្រការណាស់គ្រប់គ្នាកំពុងដើរតើមានឧបករណ៍អ្វីជាគ្រឿងការពារនិងអ្វីជាស្បៀងអ្វីជាគ្នា90ជីវិតគឺជាការដូរផ្លាស់ដុំពពកកណ្ដាលផ្ទៃមេឃដូរផ្លាស់រូបរាងជានិច្ចភាពល្អស្អាតនៃព្រះអាទិត្យដែលជិតលិចក្តីភាពស្រស់ត្រកាលនៃធម្មជាតិដទៃទៀតក្តីទាំងអស់គឺគ្រាន់តែជាសភាពដូរផ្លាស់ប៉ុណ្ណោះអ្វីទាំងអស់ក្នុងលោកមិននៅដដែលឡើយយើងមិនអាចបង្គាប់ការដូរផ្លាស់បានទេហើយអ្វីដែលដូរផ្លាស់វារមែងដូរផ្លាស់ទៅតាមហេតុតាមពេលវេលាតាមក្រឹតក្រមរបស់វាជីវិតគឺជាធម្មជាតិស្ថិតនៅក្នុងការដូរផ្លាស់ជានិច្ចតាំងពីកើតរហូតដល់ស្លាប់គ្រប់វ័យនៃជីវិតដូចថ្ងៃបណ្ដាកូនឬដូចជាដុំពពុះទឹកយើងមិនអាចចាប់យកវ័យណាមួយបានឡើយ
តាមពិតសភាពដូរផ្លាស់ទាំងអស់របស់ធម្មជាតិគឺជាមេយាធัวជាបីសាយតែម្នាក់ពោលគឺទុកតែម្យ៉ាង91ជីវិតគឺការតស៊ូជាមួយអ្វីឬជាមួយអ្នកណាអ្នកខ្លះថាតស៊ូជាមួយនឹងការងាររកស៊ីខ្លះថាតស៊ូយកឈ្នះអ្នកនេះអ្នកនោះអ្នកខ្លះសម្លឹងឃើញមេឃដីអាកាសធាតុក្តៅត្រជាក់ជាដើមជាគូតស៊ូខ្លះតស៊ូក្នុងការសិក្សាស្រាវជ្រាវលក្ខក្នុងប្រគាថាធម្មបទសហសវៈប្រារព្ធព្រះនាងកលកេសីធេរីព្រះសាស្តាទ្រង់ត្រាស់ថាយោសហសੰសហសេនៈសង្គាមេមានុសេចិនេអេកញ្ចជេយមត្តានੰសវេសង្គាមចិត្តតមោបុគ្គលណាឈ្នះមនុស្ស1លាននាក់ក្នុងសមរភូមិបុគ្គលនោះមិនឈ្មោះថាជាអ្នកឈ្នះដ៏ប្រសើរក្នុងសង្គ្រាមឡើយចំណែកបុគ្គលណាឈ្នះខ្លួនឯងម្នាក់បានបុគ្គលនោះឈ្មោះថាជាអ្នកឈ្នះដ៏ប្រសើរបំផុតក្នុងសមរភូមិ92ជីវិតគឺជាកន្លែងសិក្សាមិនមែនអានតែសៀវភៅទេត្រូវអានជីវិតខ្លួនឯងផងពោលគឺត្រូវសិក្សាអំពីជីវិតតើជីវិតគឺជាអ្វីកើតមកបានយ៉ាងណាហើយប្រព្រឹត្តទៅយ៉ាងណាត្រូវសិក្សាឲ្យឃើញច្បាស់ដោយបញ្ញាចក្ខុមិនមែនមានតែអ្នកដទៃទេជាគ្រូនោះខ្លួនឯងនឹងហើយដែលត្រូវបង្រៀនខ្លួនឯងអប់រំទូមានខ្លួនប្រារព្ធសុខសាមណេរព្រះសាស្តាទ្រង់ត្រាស់ថាធម្មតាអ្នកស្រែតែងបាចទឹកបញ្ចូលទៅក្នុងស្រែជាងព្រួញតែងពុតព្រួញជាងឈើតែងចាំងឈើឯអ្នកមានវត្តបដិបត្តិល្អតែងអប់រំទូមានខ្លួនក្នុងបណ្ដាពួកមនុស្សទាំងឡាយមនុស្សល្អគឺជាមនុស្សដែលចេះអប់រំទូមានខ្លួនឯង93ជីវិតគឺជានគរមច្ចរាជយើងស្វែងរកអិសរភាពនៃជីវិតប៉ុន្តែកាលផុតចាករឿងមួយបានហើយយើងក៏ជាប់ជំពាក់ក្នុងរឿងក្នុងអារម្មណ៍មួយផ្សេងទៀតយើងសម្លឹងមើលជីវិតដោយសេចក្តីប្រមាទនិងដោយសេចក្តីត្រេកត្រអាលព្រោះមានរបស់លួងលោមចិត្តជាច្រើនយើងមិនបានគិតថាយើងដែលត្រេកត្រអាលភ្លើតភ្លើនក្នុងជីវិតវាជាការលោតទម្លាក់ជ្រោះឬដូចជានាយព្រានជីករណ្ដៅសម្រាប់ចាប់សត្វនោះឡើយប្ររពវិดุលភៈក្នុងពុភវៈព្រះគាថាធម្មបទព្រះអង្គទ្រង់ត្រាស់ថាពុប្ផានិហេវបច្ចនន្តੰព្យាសត្តមេនសੰនរੰសុត្តੰគមੰមហោខោវៈមច្ចុអាទាយកេចតិមច្ចរាជគឺសេចក្តីស្លាប់រមែងអូសទាញយកនៅអ្នករជនដែលមានចិត្តជាប់ជំពាក់ក្នុងអារម្មណ៍ផ្សេងៗជាអ្នកកំពុងតែជ្រើសរើសយកកម្រងផ្កាគឺបញ្ចកម្មគុណទៅដូចជាទឹកជំនន់ដ៏ធំដែលគូចយកអ្នកស្រុកកំពុងដេកលក់ទៅដូច្នោះឯង94ជីវិតគឺជាគុកធំនៅក្នុងគុកធំមានបន្ទប់តូចៗជាច្រើនក្នុងបន្ទប់ខ្លះមានការធ្វើទរណកម្មអ្នកទោសដ៏ខ្លាំងក្លាបន្ទប់ខ្លះទៀតមានទរណកម្មខ្សោយជាលំដាប់ជីវិតចាប់បដិសន្ធិជាការចូលបន្ទប់តូចក្នុងគុកធំឯការស្លាប់វាជាការត្រូវដូរផ្លាស់បន្ទប់ក្នុងគុកប៉ុណ្ណោះក្រសែជីវិតក្នុងវដ្តសង្សារគឺជាគុកធំកងទុកទាំងពួងជាទរណកម្មសត្វលោកជាប់គុកក្នុងជីវិតខ្លួនឯងអវិជ្ជាជាអ្នកគ្រប់គ្រងគុកតណ្ហាជាអ្នកចាប់ឧបាទានជាខ្នោះនិងជាសោគុកកម្មជាអ្នកយាមជាអ្នកធ្វើទរណកម្មជាអ្នកឲ្យបាយនិងជាអ្នកផ្លាស់ប្ដូរបន្ទប់ឲ្យអ្នកទោសនៅពេលបានសម្រេចជាព្រះអរហន្តគឺជាពេលបាននៅសេចក្តីសម្រេចថាត្រូវចេញពីគុកដល់ពេលព្រះអរហន្តជតិគឺជាដំណើររួចផុតจากគុកជាការរួចផុតរហូត95ជីវិតគឺជាអ្នកចិញ្ចឹមឃាតករសត្វលោកត្រូវការភាពមាំទាំក្នុងជីវិតប្រាថ្នាការរួចផុតពីវិបត្តិភយន្តរាយទាំងពួងប្រហែលដូច្នេះទើបមនុស្សយើងមិនត្រូវបៀតបៀនដល់សត្វលោកឡើយមនុស្សយើងស្វែងរកគ្រឿងការពារជីវិតចាត់វិធានការគ្រប់បែបយ៉ាងតែក្នុងទីបំផុតត្រូវដេកស្លាប់ទាំងដែលអ្នកការពារនិងគ្រឿងធានាអាយុជីវិតនៅចិត្តទាំងអស់នេះព្រោះបញ្ញខណ្ឌជាឃាតករអ្នកសម្លាប់ផ្ដាច់ជីវិតដែលជីវិតបានចិញ្ចឹមរហូតមកនឹងឯងប្រារព្ធអត្តរាធេរីក្នុងចរិយវៈព្រះគាថាធម្មបទព្រះអង្គទ្រង់ត្រាស់សម្ដែងថាបរិចិនមិទាំងរូបាំងរោគនិធំបភំកណੰភេចតិពោតិសន្តេហោមរណន្តੰហិជីវតੰរូបនេះក្រំគ្រាត្រុតត្រោមហើយជាទីអាស្រ័យនៅនៃរោគជារបស់ដែលផុយរលួយ
កាយរបស់ខ្លួនជារបស់ដែលស្អុយគូពើមរអើមនិងបែកធ្លាយព្រោះថាជីវិតនេះមានសេចក្តីស្លាប់ជាទីបំផុត96ជីវិតគឺពិតជាអនត្តាជីវិតគឺជាការប្រជុំអមដោយខណ្ឌទាំង5មានការសន្មត់ទៅតាមអត្តភាពភពភូមិកំណើតថាជាសត្វមនុស្សទេវតាព្រហ្មានៅក្នុងព្រះអត្ថកថាបដិសម្ពិទាមៈភង្គេនុបស្សនាញាណនិទេសបានសម្ដែងបញ្ជាក់ច្បាស់ថាខន្ធានិរុច្ឆន្តិអ្នកចិត្តិអញ្ញោខន្ទនៈភេតោមរណន្តិវុចតិទេសង្ខយ៉ាងបស្សន្តិអបមតោមេន័យវវិជ្ជាងវចិរេនៈយោនិសោខណ្ឌទាំងឡាយរមិញរលត់មិនមានអ្វីដតីគឺមានតែសត្វបុគ្គលការបែកធ្លាយនៃខណ្ឌលោកហៅថាមរណៈបុគ្គលមិនប្រមាទឃើញការអស់ទៅនៃខណ្ឌទាំងនោះដោយយោនិសោមនសិការគឺការធ្វើទុកក្នុងចិត្តត្រូវតាមទំនងហេតុផលដូចជាងកែវមณีយកចិត្តទុកដាក់ចោះកែវមณีដោយកែវវិជីគឺពេចដូច្នោះឯង97ជីវិតគឺជាឆាកល្ខោនអវិជ្ជាជាថកែល្ខោនតណ្ហាជាអ្នកជ្រើសរើសតួអង្គឧបាទានជាមេបំណុលកម្មជាអ្នកចាត់ចែងសាច់រឿងសត្វលោកសំដែងរឿងល្ខោនក្នុងឆាកជីវិតពោលគឺតួអង្គខណ្ឌបញ្ចកៈប្រព្រឹត្តទៅក្នុងវត្តៈសត្វលោកសំដែងរឿងល្ខោនក្នុងឆាកជីវិតពោលគឺតួអង្គខណ្ឌបញ្ចកៈប្រព្រឹត្តទៅក្នុងវត្តៈទោះជាសំដែងធ្វើជាមនុស្សយ៉ាងណាឬទេវតាយ៉ាងម៉េចក៏ដោយគឺវាគ្រាន់តែជាសាច់រឿងប៉ុណ្ណោះអ្នកសម្ដែងត្រូវដូរសាច់រឿងជីវិតតាមការចាត់ចែងរបស់កម្មម្ដងធ្វើនេះម្ដងធ្វើនោះវាគ្រាន់តែជារឿងបញ្ញត្តិក្នុងរោងល្ខោនជីវិតនឹងឯងតាមពិតបរមត្ថធម៌រហូតសង្សារវដ្តពុំមែនជាសត្វបុគ្គលឡើយរឿងរ៉ាវជីវិតគ្រប់បែបយ៉ាងមាននៅតែក្នុងគំនិតប៉ុណ្ណោះ98សុបិនជីវិតពេលដេកលក់ចិត្តក្នុងមโนទ្វារបានដឹងនៅរឿងរ៉ាវផ្សេងដែលហៅថាសុបិនឬយល់សប្តិរឿងរ៉ាវដែលបានឃើញនៅពេលយល់សប្តិនោះគឺជារឿងរ៉ាវប៉ុណ្ណោះមិនមែនជីវិតពិតយ៉ាងណាសូម្បីរឿងរ៉ាវពិតក្នុងជីវិតនេះក៏គ្រាន់តែជាអារម្មណ៍បញ្ញត្តិរបស់ចិត្តក្នុងមโนទ្វារប៉ុណ្ណឹងឯងប្រៀបដូចជារឿងយល់សប្តិនៅពេលដេកលក់យ៉ាងនោះដែរក្នុងជារាវសូត្រព្រះអង្គទ្រង់ត្រាស់ថាបុគ្គលអ្នកភ្ញាក់ពីដេករមែងមិនឃើញនៅរូបអារម្មណ៍ជាដើមដែលបានឃើញនៅពេលយល់សប្តិយ៉ាងណាមិញបុគ្គលមិនឃើញជនជាទីស្រឡាញ់ដែលធ្វើការកិរិយាទៅកាន់លោកខាងមុខហើយក៏យ៉ាងនោះដែរ99ដំណោះស្រាយបញ្ហាប្តីប្រពន្ធរឿងប្តីប្រពន្ធជារឿងធម្មតារបស់អ្នកគ្រប់គ្រងផ្ទះព្រះអរិយបុគ្គលពីរពួកគឺព្រះសោតាបាននិងព្រះសក្កទាគាមីដែលមិនបានបួសក៏នៅគ្រប់គ្រងផ្ទះដែរបើប្តីប្រពន្ធជាទូទៅមានកល្យាណសិលនិងកល្យាណធម៌ហើយគ្រួសារនោះឯងក៏រមែងមាននៅក្តីសុខតាមលោកយៈវិស័យជាធម្មតារបស់ពុទ្ធជនតែមានល្អផងមិនល្អផងព្រោះហេតុដូច្នេះទើបមានការអាក់អន់ចិត្តនឹងគ្នាឬប៉ះខ្ទប់គ្នាដោយអណ្ដាតនឹងធ្មេញប្តីប្រពន្ធដែលនៅជាមួយគ្នាមានសេចក្តីសុខឬមានទុក្ខនោះវាអាស្រ័យហេតុគឺស្នេហ៍និងស្និទ្ធស្នេហ៍គឺជាជួរស្អិតដែលធ្វើឲ្យប្តីឬប្រពន្ធស្រឡាញ់ដូចជាពាក្យពិរោះពាក្យពិតនិយាយក្នុងរឿងដែលគូនិយាយឆ្លៀកពាក់តែងខ្លួនស្អាតបាតរៀបរយជានិច្ចព្យាយាមក្នុងការងារដែលជាទូនាទីរបស់ខ្លួនជាដើមជាប្រពន្ធគឺត្រូវធ្វើការដាំស្លបោកគក់កៅអៅបោះផ្ទះសម្បែងសម្អាតបន្ទប់មិនហួងហែងហួសហេតុមិនមានចិត្តចង្អៀតពេកមិនទាស់ទែងជាមួយញាតិមិត្តរបស់ប្តីគោរពប្រតិបត្តិចំពោះឪពុកម្ដាយក្មេកនិងប្តីជានិច្ចចេះក្រែងចិត្តអ្នកដទៃស្មោះត្រង់ចំពោះប្តីដាច់ខាតគឺកំលែងល្បែងស៊ីសងនិងត្រូវចេះដឹងក្នុងការចាយវាយជាដើមជាប្តីវិញត្រូវព្យាយាមធ្វើការរកទ្រព្យសម្បត្តិវាចាកគ្រឿងញៀនអបាយមុខសពគ្រប់ធ្វើខ្លួនឲ្យជាប្តីល្អនិងជាឪពុកល្អស្មោះត្រង់ព្រមដោយក្តីអាណិតចំពោះភរិយាខ្លួនរហូតយ៉ាងនេះជាដើមដែរប្តីប្រពន្ធត្រូវសិក្សាឲ្យយល់ដល់ចិត្តគ្នាទៅវិញទៅមកហើយព្យាយាមថ្នមចិត្តគ្នាជាមនុស្សយល់ហេតុផលកុំចេះតែតាមចិត្តរបស់ខ្លួនជាពិសេសត្រូវចេះនឹករលឹកដល់គុណគឺសេចក្តីល្អរវាងគ្នានឹងគ្នាស្នេហ៍គឺជាកលល្បិចស្នេហ៍គឺជាល្បិចកិច្ចកលមយាលៈពុតនាំឲ្យមាននៅអពមង្គលរហូតដល់ពេលជួបគ្នាមានតែជេរឬមុខក្រញើរអ៊ូរទាំដាក់គ្នាពេចមុខមិនចង់ជួបគ្នាមិនចង់ចូលផ្ទះវិធីបដិបត្តិជាដំបូងត្រូវសង្កេតពិនិត្យមើលខ្លួនឯងជាមុនថាហេតុ
ដែលកើតឡើងនេះកើតមកពីអ្វីអ្នកណាជាអ្នកបង្កឡើងបើឃើញថាមកពីយើងក៏ត្រូវព្រមទទួលនិងប្រញាប់សម្រេចចិត្តកែខៃឲ្យបានទាន់ពេលបើបញ្ហានោះតាក់ទងនឹងម្ខាងទៀតក៏សូមឲ្យប្រឹក្សារកការដោះស្រាយម្នាក់ជាមនុស្សគឺត្រូវតែជាអ្នកយល់ហេតុយល់ផលតែបើដោះស្រាយមិនបានគឺអាចប្រឹក្សាជាមួយអ្នកចេះដឹងតទៅទៀតឧបសគ្គសំខាន់ដែលធ្វើឲ្យប្តីប្រពន្ធបែកបាក់គ្នាឬនៅជាមួយគ្នាមិនបានសុខក៏គឺទិដ្ឋិមានះរឹងរូសឃើញតែពីខ្លួនឯងពេករហូតដល់ខ្វះមេត្តាខ្វះការប្រាថ្នាល្អដល់គ្នាម្យ៉ាងទៀតគឺការមិនចេះទទួលកំហុសចេះទទួលត្រូវតែម្យ៉ាងហើយច្រើនតែបន្ទោសអ្នកដទៃដែលខុសនោះមិនដាច់ពីមាត់និយាយដដែលបើខ្លួនឯងធ្វើខុសវិញមិនព្រមទទួលឡើយហើយបិទបាំងទៀតផងចំពោះពុទ្ធជនថាឲ្យធ្វើអ្វីមិនចេះខុសនោះគ្មានឡើយលើកលែងតែមិនធ្វើសោះឯការមិនធ្វើអ្វីសោះនោះវាជាកំហុសមួយដោយឡែកផ្សេងទៀតវិស័យមនុស្សល្អកាលបើធ្វើខុសហើយរមែងទទួលកំហុសនិងព្រមកែប្រែមិនឲ្យខុសដដែលឡើយមនុស្សដែលធ្វើខុសហើយមិនព្រមទទួលកំហុសជាមនុស្សខូចសុខភាពផ្លូវចិត្តនៅទីណាជាមួយអ្នកណាក៏ក្តៅក្រហាយទីនោះព្រោះបើមានកំហុសអ្វីមួយកើតឡើងចេះតែបន្ទោសអ្នកដទៃប៉ុណ្ណោះលុះដល់មានត្រូវមានល្អវិញក៏ប្រញាប់ទទួលខ្លួនឯងមនុស្សប្រភេទនេះមាននៅក្នុងគ្រួសារណាគ្រួសារនោះរកសន្តិសុខបានដោយលំបាកព្រោះហេតុដូច្នោះគូប្តីប្រពន្ធណាត្រូវការសេចក្តីសុខក្នុងការគ្រប់គ្រងផ្ទះរួមគ្នាត្រូវបណ្ដុះគុណធម៌ក្នុងការគ្រប់គ្រងផ្ទះឲ្យមានទៅវិញទៅមកយ៉ាងនេះជីវិតគូស្នេហ៍រមែងដើរទៅតាមផ្លូវដែលរយទៅដោយត្របកផ្កាកុលាបពោលគឺមង្គលជីវិតជាពិតប្រាកដរងគោលធម៌បដិបត្តិត្រូវបដិបត្តិគោលធម៌3ក្រុមគឺត្រូវមានសិល5ប្រកបដោយកល្យាណធម៌ត្រូវវាចាកអបាយមុខ6យ៉ាងនិងត្រូវមាននៅគិរិយាវេសធម៌4យ៉ាងក្រុមទី1សិល5ព្រមដោយកល្យាណធម៌ក្រុមទី1នេះត្រូវហ្វឹកហាត់ឲ្យបាន1មិនសម្លាប់សត្វគ្រប់ជីវិតទាំងអស់ហើយចម្រើននៅមេត្តាករុណាឲ្យដល់ព្រម2មិនធ្វើចោរកម្មគ្រប់យ៉ាងហើយដល់ព្រមដោយការចិញ្ចឹមជីវិតប្រពៃ3មិនប្រព្រឹត្តខុសក្នុងកាមដល់ព្រមដោយក្តីសន្តោសគឺព្រមល្មមចិត្តតែជាមួយនឹងគូក្រងរបស់ខ្លួនប៉ុណ្ណោះមាននៅកាមសង្វរៈគឺការសម្រួមក្នុងកាមគុណទាំងឡាយ4មិននិយាយកុហកព្រមទាំងមាននៅសច្ចៈ5មិនបរិភោគទឹកស្រវឹងគ្រឿងញៀនអប់រំស្មារតីសេចក្តីមិនប្រមាថឲ្យដល់ព្រមក្រុមទី2អបាយមុខ6យ៉ាងក្រុមទី2នេះត្រូវវាឲ្យបានជាដាច់ខាត1សេពគ្រឿងញៀនស្រវឹងបំផ្លាញស្មារតី2ការប្រព្រឹត្តអនាចារក្នុងរឿងមេធនធម៌3លេងល្បែងភ្នាល់4ដើរលេងមិនស្គាល់ពេលវេលា5សេពគប់មនុស្សអាក្រក់ជាមិត្ត6ខ្ជិលច្រអូសក្នុងការងារក្រុមទី3គិរិយាវេសធម៌4យ៉ាងក្រុមទី3នេះគួរឲ្យមានជាប្រចាំចិត្ត1សច្ចៈស្មោះត្រង់ពិតប្រាកដដល់គ្នា2តមៈវឹកហាត់ទូមានចិត្តរាល់ថ្ងៃ3ខន្តិចេះអត់ធន់តស៊ូមិនខ្លាចលំបាក4ចាគៈចេះឲ្យទាននិងចេះលះបង់បើគ្រូសាណាទាំងប្តីទាំងប្រពន្ធបដិបត្តិនៅធម៌3ក្រុមនេះគឺក្រុមទី1ហ្វឹកហាត់សម្រេចបានក្រុមទី2វិចាកបាននិងក្រុមទី3កើតមានជាប្រចាំចិត្តជីវិតពិតជាមាននៅសេចក្តីសុខតាមវិស័យរបស់ពុទ្ធជនដែលជាមនុស្សល្អសូមត្រួតត្រាពិនិត្យមើលតើអាត្មាអញបដិបត្តិមានការខ្វះខាតក្នុងធម៌3ក្រុមនេះដែរឬទេឬក៏សង្កេតឃើញមានបញ្ហាចេញពីប្រភពផ្សេងទៀតដូចជាការរអ៊ូរទាំនិយាយច្រើនចំណុចនេះដោយច្រើនគឺមាននៅលើស្ត្រីជាភរិយាឬជាមេដាចំណែកបុរសជាស្វាមីឬជាបិតាក៏មានដែរតែតិចតួចទេដើមហេតុព្រោះមនុស្សក្នុងផ្ទះមិនរួមដៃជួយអ្វីត្រូវធ្លាក់មករកតែម្នាក់ទាំងការក្រៅការក្នុងដោះស្រាយមិនចេញកើតរោគសរសៃប្រសាទដំណោះស្រាយទាំងម៉ែទាំងឪទាំងកូនត្រូវរួមដៃគ្នាអ្វីគូជួយបានក៏ជួយទៅធ្វើទៅមេផ្ទះដែលឆ្លាតមិនត្រូវចងការងារក្នុងផ្ទះទុកសម្រាប់តែខ្លួនឯងអ្នកណាធ្វើមិនត្រូវចិត្តនោះទេគូបង្រៀនកូនឲ្យចេះដឹងហើយឲ្យកូនធ្វើនៅកិច្ចការនោះជំនួសខ្លួន
គ្រប់គ្នាត្រូវយល់ដឹងថាការងារអ្វីក៏ដោយបើយើងធ្វើទៅហើយមានផលឲ្យបានសុខទាំងអស់គ្នាការងារនោះយើងត្រូវរីករាយនឹងធ្វើព្រោះជាបុណ្យក្នុងជីវិតប្រចាំថ្ងៃការធ្វើអ្វីស្រេចតែចិត្តខ្លួនឯងចំណុចនេះគឺចូលចិត្តធ្វើអ្វីផ្ដាច់ការមិនប្រឹក្សាគ្នាជាមុនប្តីប្រពន្ធទោះបីថាមានរូបរាងផ្សេងគ្នាតែគួរមានបេះដូងជាមួយគ្នាទើបក្នុងផ្ទះមានសន្តិសុខប្តីប្រពន្ធត្រូវតែជាមនុស្សយកហេតុផលជាសំខាន់កុំធ្វើអ្វីស្រេចតែចិត្តចង់កុំអាងខ្លួនឯងឲ្យជ្រុលពិតមែនតែមិនបានធ្វើឲ្យគ្រួសារបែកបាក់គ្នាតែត្រូវដេកបែកខ្នងដាក់គ្នាព្រោះហេតុមិនសប្បាយចិត្តដំណោះស្រាយត្រូវគ្រប់គ្រងចំណងមុនធ្វើឬនិយាយត្រូវមានសតិនិងបញ្ញាគ្រប់គ្រងជានិច្ចត្រូវចេះក្រែងចិត្តក្រែងរឿងអ្វីដែលរង្គៀសហើយត្រូវកុំធ្វើកុំនិយាយត្រូវលះទិដ្ឋិមេនះនិងឧបាទានចេញពីចិត្តដោយយកហេតុផលនិងភាពត្រឹមត្រូវជាគោលបដិបត្តិ100ដំណោះស្រាយបញ្ហាកូនព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងអំពីបុត្រ3ប្រភេទគឺអតិជាតបុត្រអនុជាតបុត្រនិងអវជាតបុត្រដោយទ្រង់លើកយកសិល5មកជាគ្រឿងវាស់ដូចតទៅអតិជាតបុត្រកូនដែលខ្ពស់ជាងត្រកូលគឺឪពុកម្ដាយមិនមានសិល5តែកូនជាអ្នកមានសិល5អនុជាតបុត្រជាកូនដែលស្មើនឹងត្រកូលគឺឪពុកម្ដាយមានសិល5ហើយកូនក៏ជាអ្នកមានសិល5ផងដែរអវជាតបុត្រកូនដែលទាបជាងត្រកូលគឺឪពុកម្ដាយមានសិល5តែកូនជាអ្នកមិនមានសិល5ឪពុកម្ដាយក្នុងសម័យបច្ចុប្បន្ននេះមានច្រើនណាស់ដែលគិតខិតខំតែពីការរកប្រាក់ទុកឲ្យកូនត្រូវការឲ្យកូនរៀនពូកែរៀនបានខ្ពស់ធ្វើការងារស្រាលមានកិត្តិយសប្រាក់ខែច្រើនមានបានធូរធារម៉ែឪដោយច្រើនមិនសូវយកចិត្តទុកដាក់ចំពោះគុណធម៌ឲ្យមានក្នុងខ្លួនកូននោះទេលទ្ធផលក៏គឺការខកចិត្តយំបង្ហូរទឹកភ្នែកកើតរោគសរសៃប្រសាទទាំងដែលកំពុងមានប្រាក់ច្រើននឹងឯងបញ្ហាចិញ្ចឹមកូនខុសក្បួនចេះតែតាមចិត្តកូនក្នុងផ្លូវខុសថ្នមកូនមិនព្រមឲ្យកូនធ្វើអ្វីឡើយដោយមានម៉ែមានឪឬមានអ្នកបម្រើធ្វើឲ្យស្រេចកូនចង់បានអ្វីក៏ឲ្យកូនចង់បានប្រាក់ប៉ុណ្ណាក៏តាមចិត្តកូនគ្រប់យ៉ាងកូនក៏คล้ายទៅដូចជាកូនទេវតាប្រាថ្នាអ្វីក៏បានដូចចិត្តជាមនុស្សសម្គាល់ខ្លួនខ្លាំងពូកែចាយប្រាក់តែកិច្ចការអ្វីមិនពូកែឡើយដោយចាស់បុរាណពោលថាជើងមិនជន់ដីឬជន់អាចមន់មិនតិចការដែលត្រូវនោះគឺសំដៅត្រង់បណ្ដុះបណ្ដាលនៅគុណធម៌ឬសិលធម៌ឲ្យកើតមានក្នុងខ្លួនកូនគឺក្នុងចិត្តសន្តានរបស់កូននៅតូចកាលកូនតូចមាននៅគុណធម៌ឬសិលធម៌ក្នុងចិត្តសន្តានហើយរមែងជាកូនកតញ្ញូមាននៅកតវេទិតាធម៌ចំពោះម៉ែឪគោរពនិងជឿស្ដាប់ដំបូន្មានរបស់មាតាបិតាធ្វើតែការងារល្អប្រសើរនាំមកនូវការរីករាយចិត្តឲ្យដល់មាតាបិតារាល់ពេលដែលនឹកឃើញដល់កូនតែបើកូនខ្វះខាតនូវគុណធម៌និងសិលធម៌ហើយទោះបីមានការចេះដឹងក្នុងវិជ្ជាជីវៈខ្ពស់យ៉ាងណាក៏ដោយក៏មិនអាចជួយខ្លួនឲ្យរួចពីអាក្រក់បានដែរបើមិនប្រញាប់បណ្ដុះបណ្ដាលនូវសិលធម៌គុណធម៌ក្នុងចិត្តសន្តានរបស់កូនទុកតាំងពីកូននៅតូចទេឱកាសដែលកូននឹងបានទៅជាមនុស្សល្អនោះគឺពិតជាលំបាករករឹតតែលំបាករាល់ថ្ងៃតទៅទៀតព្រោះវិជាការខាងវត្ថុរឹតតែចម្រើនចិត្តរបស់មនុស្សក្នុងโลกរឹតតែធ្លាក់ចុះចូលក្នុងការឃើញតែពីខ្លួនឯងកាន់តែជ្រៅទៅចិត្តសន្តានចេះតែកាចឡើងសាហាវឡើងដើមហេតុដែលសំខាន់គឺការប្រជែងគ្នាក្នុងរឿងវត្ថុសម្ភារៈម៉ែឪត្រូវចេញទៅរកប្រាក់រឿយហើយក៏អាចឃ្លាតឆ្ងាយពីកូនរឿយផងដែរដោយហេតុនេះរឿងមិត្តសម្លាញ់ទើបត្រូវបានមកជាបញ្ហាសំខាន់របស់កូនម៉ែឪដែលល្អរមែងមិនបណ្ដោយតាមចិត្តកូនក្នុងផ្លូវដែលខុសឡើយនៅពេលដឹងថាកូនធ្វើខុសហើយក៏បានដាស់តឿនពេលខ្លះជេរពេលខ្លះមានរហូតដល់វាយទៀតផងចំណែកមិត្តសម្លាញ់របស់កូនវិញមានតែពាក្យផ្អែមធ្វើអ្វីក៏បានស្រេចតែចិត្ត
មានតែសរសើរសំបីក្នុងផ្លូវខុសដូច្នេះទើបត្រូវស្រឡាញ់មិត្តជាងម៉ែឪទៅទៀតមនុស្សយើងកាលបើស្រឡាញ់គ្នាហើយរមែងថ្នមចិត្តគ្នាថែមទាំងព្យាយាមធ្វើអ្វីតាមដែលមិត្តចូលចិត្តឬសំណូមពរចំណុចងងឹតនិងចំណុចភ្លឺរបស់កូននៅត្រង់នេះឯងបើគប់ជាមួយមិត្តល្អក៏ជាសំណាងបុណ្យតែបើគប់ជាមួយមិត្តអាក្រក់ក៏នាំឲ្យខ្លួនវិនាសខូចអនាគតទម្រាំតែដឹងខ្លួនវាហួសអស់ទៅហើយហេតុម្យ៉ាងទៀតដែលកូនមិនមានការគោរពឬជឿស្ដាប់ម៉ែឪគឺព្រោះអាស្រ័យការប្រព្រឹត្តផ្ទាល់ខ្លួនរបស់មាតាបិតាដូចជាមិនបានឲ្យការកក់ក្ដៅដល់កូនឲ្យប្រាក់ចាយឲ្យបាយបរិភោគនិងអ្វីទៀតក៏ពិតហើយប៉ុន្តែបានជាភ្លេចថាមនុស្សយើងមានទាំងកាយមានទាំងចិត្តការឲ្យនៅអាហារគួរឲ្យទាំងផ្លូវកាយទាំងផ្លូវចិត្តធ្វើខ្លួនជាគំរូមិនល្អលេងស្រីញៀនស្រាជាប់លបែងភ្នាល់រកស៊ីខុសច្បាប់លាក់តាមអំណាចខ្លាំងពេកខ្វះការពិនិត្យហេតុផលនៅពេលកូនធ្វើអ្វីខុសបន្តិចបន្តួចឬខុសធំគ្រាន់តែនោះចេះតែជេរប្រតិចវាយទាត់ធាក់ប្រើអំណាចគំរាមកំហែងជាការឈ្នះកូនតាមផ្លូវកាយតែមិនអាចឈ្នះកូនតាមផ្លូវចិត្តឡើយការគ្រប់គ្រងល្អបំផុតគឺត្រូវគ្រប់គ្រងផ្លូវចិត្តស្រឡាញ់កូនតាមចិត្តខ្លួនពេកត្រូវការឲ្យកូនធ្វើយ៉ាងនេះធ្វើយ៉ាងនោះដូចជាត្រូវរៀនមុខវិជ្ជានោះត្រូវធ្វើការងារនេះដូច្នេះជាដើមហាក់ដូចជាកូនមិនមានចិត្តមិនមានបេះដូងអ្វីខ្លួនឯងសោះអីចឹងបង្ខំកូនតាមចិត្តខ្លួនឯងជាម៉ែជាឪពេកនាំឲ្យខូចមនោសញ្ចេតនារអ៊ូរទាំច្រើនពេកគ្រប់គ្នាមិនថាក្មេងឬចាស់រមែងមិនចូលចិត្តមនុស្សរញ៉ែរញ៉ូវរអ៊ូរទាំឡើយអ្នកស្ដាប់មានការធុញទ្រាន់តែអ្នកពោលចូលចិត្តតែខ្លួនឯងឪពុកម្ដាយបើចង់ឲ្យកូននៅចិត្តគូតែប្រយ័ត្នត្រង់ចំណុចនេះចិញ្ចឹមកូនឲ្យខ្ជិលគឺខ្លាចកូនហត់នឿយខ្លាចកូនលំបាកម្ល៉េះហើយអ្វីធ្វើជួសកូនគ្រប់យ៉ាងកូនធ្វើអ្វីខ្លួនឯងអត់កើតទាំងអស់ធំកំឡោះក្រមុំអស់ហើយបោកកៅអៅខ្លួនឯងក៏មិនស្អាតដាំបាយមិនឆ្អិនចូលក្នុងពាក្យចាស់ថាចិញ្ចឹមកូនមិនឲ្យធំមេត្តាបិតាមានកូនល្អនៅពេលដែលនឹកដល់រឿងកូនហើយក៏សប្បាយចិត្តនេះក៏ជាផលបុណ្យដែលមេត្តាបិតាបានធ្វើទុកមកមេត្តាបិតាមានកូនមិនល្អកូនកើតមកជាសត្រូវកើតមកបំផ្លាញបង្កតែទុក្ខក្តៅក្រហាយមិនចេះចប់នេះគឺមកអំពីអកុសលកម្មឲ្យផលរឿងដែលត្រូវយើងគួរសិក្សាអំពីជីវិតទទួលការពិតប្រឹងធ្វើល្អជាបន្តកុំឲ្យខូចចិត្តត្រូវយល់អំពីអកុសលវិបាកសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ទ្រង់ទទួលនៅអកុសលវិបាកដែរព្រះបាទពឹមពិសាជាព្រះអរិយបុគ្គលត្រូវទទួលផលបាបយ៉ាងខ្លាំងហើយក៏សោយទីបង្គត់ទៅដោយសារកូនជាអ្នកសម្លាប់កុំគិតប្រៀបធៀបថាកូនគេមិនដូចជាកូនយើងមនុស្សយើងរមែងប្រព្រឹត្តតាមកម្មរៀងខ្លួនដូច្នេះតើឲ្យដូចគ្នាយ៉ាងម៉េចទៅបើអាចជ្រើសរើសបានគ្រប់គ្នាត្រូវជ្រើសយកតែអ្វីដែលល្អគ្មានក្រគ្មានឈឺគ្មានកំណត់សត្វតិរិឆានជាដើមឡើយដំណោះស្រាយកតញ្ញូតាធម៌ជាភូមិឋានដ៏សំខាន់នៃគុណធម៌គ្រប់យ៉ាងផ្សេងទៀតនិងជាគ្រឿងសម្គាល់ថាជាមនុស្សល្អគូបណ្ដុះបណ្ដាលឲ្យកើតមានក្នុងចិត្តសន្តានរបស់កូនចិញ្ចឹមកូនដោយហេតុផលត្រូវតាមកូនក្នុងផ្លូវដែលត្រូវជំទាស់ក្នុងផ្លូវដែលខុសសរសើរក្នុងការងារល្អអប់រំជានិច្ចក្រើនរំលឹកឲ្យបានច្បាស់ចំពោះកំហុសដែលកូនមានអាចដាក់ទណ្ឌកម្មបានក៏ដាក់ទៅបង្រៀនឲ្យកូនចេះប្រើគំនិតដូចជាការងារមុខនេតិជាដើមត្រូវបង្ហាត់ឲ្យកូនចេះប្រើគំនិតខ្លួនឯងដោយមិនចាំបាច់ចង្អុលប្រាប់គ្រប់មុខគ្រប់យ៉ាងនោះទេបង្រៀនកូនឲ្យចេះទទួលខុសត្រូវគឺការងារអ្វីដែលកូនបានធ្វើបើខុសត្រូវចេះទទួលសារភាពត្រូវចេះកែប្រែកុំឲ្យខុសដដែលការងារជាកិត្តិយសរបស់មនុស្សបើមានកំហុសត្រូវទុកជាគ្រូត្រូវចេះចិញ្ចឹមកូនឲ្យបានធំកុំព្យាយាមចិញ្ចឹមកូនឲ្យទឺព្រោះ
ម៉ែឪមិនអាចចេះតែនៅតាមចិញ្ចឹមកូនរហូតមួយជីវិតកូននោះបានឡើយត្រូវតែជាគំរូល្អរបស់កូនកុំអនុវត្តតាមពាក្យដែលថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកឲ្យសោះត្រូវស្រឡាញ់កូនដោយព្រមវិហារឲ្យគ្រប់ទាំង4កុំស្ដែងចេញឲ្យកូនដឹងថាម៉ែឪស្រឡាញ់កូនមិនស្មើគ្នាអគតិគូរកឱកាសនាំកូនទៅវត្តស្ដាប់ធម៌ឲ្យទានរក្សាសិលចម្រើនភាវនាតាមសមគូជាពិសេសមុនកូនគេងត្រូវបង្ហាត់ឲ្យកូនថ្វាយបង្គំព្រះសូត្រធម៌ថ្វាយបង្គំមេដាបេដាជានិច្ចត្រូវកុំភ្លេចថាយើងមានទូនាទីចិញ្ចឹមកូនឲ្យបានល្អហើយក៏កុំភ្លេចដែរថាបើគេមិនចេះស្រឡាញ់សេចក្តីល្អទេវាជាបាបគ្រោះរបស់គេពេលណាគេទទួលផលយូរទៅគេនឹងរាងចាលកុំព្រមអត់សិលខ្លួនឯងដោយព្រោះតែមុខរបរដើម្បីចិញ្ចឹមជីវិតខ្លួននិងជីវិតកូនជាដើមឲ្យសោះសត្វកើតមកហើយតែងស្លាប់ជាធម្មតាធ្វើការរកស៊ីអ្វីក៏ស្លាប់ដែរតែសូមឲ្យស្លាប់ជាមួយនឹងសិល